ផឹកទឹកមួយផ្លែសិនបងប្អូនយកកម្លាំងមួយផ្លែតោះបងប្អូនយើង share មួយបន្តិចមកហើយនិយាយនេះលក្ខណៈមួយឲ្យត្រង់ហ្មងហើយគាត់ថាពេលខ្លះប្រកាន់មនុស្សសតិមិនល្អយើងប្រកាន់ក៏យើងខុសដែរដោយសារយើងដឹងថាម្នាក់សតិមិនល្អនៅតែប្រកាន់គេអញ្ចឹងណាប៉ុន្តែគាត់ថាចេះមនុស្សសតិមិនល្អឯងក៏ឆ្លាតម៉េះព្រោះមនុស្សសតិខ្លះមិនមែនឆ្លាតដូចគាត់អញ្ចឹងទេប៉ុន្តែមនុស្សគាត់ឆ្លាតមនុស្សគាត់សតិមិនល្អតែគាត់ឆ្លាតហើយគាត់របៀបខ្សែលើហើយការនិយាយរបស់គាត់ទោះធ្វើគុណប្រមាណក៏លំបាកដែរហើយសូមនិយាយពាក់ព័ន្ធលោក MG បានបន្តិចផងដែរព្រោះដោយសារតាំងពីថ្ងៃថតដំបូងម៉េះតែអារម្មណ៍មួយទៅតែចង់ប្រាប់គាត់ខ្ញុំមិនចង់ឲ្យគាត់មានបញ្ហាដោយសារម្នាក់ហ្នឹងខ្ញុំអាចនិយាយថាតាក់ទងមួយលោក MG បានបន្តិចដែរដើម្បីឲ្យមើលទៅដើម្បីឲ្យបងប្អូនយើងពេលខ្លះនេះយល់ចាំមកពេលខ្លះ MG បានធ្វើមួយដើម្បីក្តីអាណិតធ្វើមួយដើម្បីអីគេមិនយ៉ាងម៉េចអីទៀតខ្ញុំមិនដឹងទេណាចាំពេល share បានច្រើនខ្ញុំនិយាយតិចបងប្អូនអរគ្នាត share បងប្អូនអរគ្នាតមុនហ្នឹងគេជេរយើងសាហាវឥឡូវតយើងដាក់វិញតគេបកលាតត្រដាងការពិតបាទមិនបកលាតត្រដាងការពិតទេយើងលក្ខណៈយើងនិយាយពីអ្វីដែលជាបច្ចុប្បន្នតែចង់សួរចេះបងប្អូនមួយចំនួននេះបញ្ចូលចិត្តដឹងឮរឿងចឹងចឹងហើយមកថាខ្ញុំទៅតោងល្បី MG បាទតោងល្បីខ្ញុំនិយាយតែខ្ញុំមួយណាខ្ញុំមិនដែលមានកំណត់ថាចង់ថតជាមួយគាត់មិនតិចឡើយតាំងពីដំបូងហើយនេះគាត់នេះហានីខ្ញុំនេះគាត់អ្នកថតឲ្យលោក MG បាទជាមួយសុខានឹងទៀតបាទខ្ញុំគឺជាកាមេរ៉ាមែននៅក្នុងរឿងដែលបានថតបញ្ចប់ហ្នឹងរឿងរបស់បង MG វ៉ាដែលតាក់ទងប្រម៉ូទផលិតផល Juwel Sprite Juwel ហ្នឹងណាហើយគាត់បានធ្វើវីដេអូហើយបង្ហោះបានបង្ហោះឲ្យឡើងធូរចិត្តចង់ងាប់តោះទីមួយចង់បងប្អូនយើង share ទាំងអស់គ្នាបន្តិចទៅខ្ញុំជឿថាចេះបងប្អូនមួយចំនួនដែលជា share ចូល profile យើងដឹងបងឲ្យចិត្តខ្ញុំមើលគាត់ណាឆ្ងល់ចេះបងប្អូនមួយចំនួនពេលមនុស្សដែលមានសតិមិនសូវល្អអីចឹងនិយាយរឿងចេះនិយាយរឿងចន់ហ្នឹងនិយាយរួមទៅបងប្អូនមួយចំនួនគាត់និយាយកាន់ជើងសុខាហ្នឹងតើបងប្អូនមានវិភាគហើយឬនៅហើយសុកសុំមកពាក់ព័ន្ធជាមួយខ្ញុំនេះសុខានេះមកពាក់ព័ន្ធជាមួយខ្ញុំដែលខ្ញុំមិនចង់នឹងថតជាមួយគាត់តាំងពីថ្ងៃដំបូងហើយគាត់មានពាក្យសម្ដីអីខ្លះដែលបោះសម្ដីមកលើខ្ញុំហើយគាត់និយាយអីខ្លះធ្វើអីខ្លះសុំអីខ្លះហើយនិយាយពីសុខាពេលឡាយទៅនិយាយពីបងប្អូនមើលរហូតដល់អូខេខ្ញុំអត់យល់ថាមនុស្សហើយអ្វីដែលមានសតិមិនល្អបងប្អូនចូលចិត្តមើលហើយចូលចិត្តថាយពួកខ្ញុំម៉េះអានេះខ្ញុំនិយាយពីមួយចំនួនតូចមួយចំនួនតូចដែលគាត់មិនយល់ច្បាស់ហើយគាត់មកថាយពួកខ្ញុំជាអ្នកសិល្បៈនេះឥឡូវអូខេតើឥឡូវបងប្អូនអរគ្នា share ម្នាក់មួយសិនទៅតើ password ហ្នឹងខ្លួនបងប្អូន share សិនណា share សិនបងប្អូនបានដូចសុខាមិនក៏ដោយបងប្អូន share សិនណាហើយខ្ញុំនិយាយចាប់ផ្ដើមពីថ្ងៃជួបគាត់ដំបូងថាយ៉ាងម៉េចខ្លះហើយខ្ញុំអត់កាន់ជើងលើបុគ្គលណាឯងខ្ញុំមានតែហាមឃាត់ណាចឹងបងប្អូន share សិនហើយណានៅក្នុង page របស់ខ្ញុំ Madonna Cambodia នេះ share បានហើយចាំខ្ញុំនិយាយពីដើមដល់ដំបូងមិនមែនថាហានីខ្ញុំគាត់ជាហានីខ្ញុំឲ្យគាត់កាន់ជើងខ្ញុំទេតែខ្ញុំនិយាយពីការផ្ដើមថតដំបូងពេលអង្គុយញ៉ាំពេលដើរទៅណានិងពេលសុំអីរហូតដល់បន្តការថ្ងៃថតជាបន្តបន្ទាប់ទៀតណាខ្ញុំមិនបាច់ចោលបងប្អូនណាឥឡូវ share ឲ្យបានដូចគាត់ប្រហែល K ប្រហែល K គាត់ថាឥឡូវបងប្អូន share មកខ្ញុំហើយចាំពីខ្ញុំនិយាយពីដើមដំបូងថ្ងៃថតដំបូងតែខ្ញុំស្ដីបន្ទោស MG វ៉ាហ្នឹងខ្ញុំស្ដីបន្ទោស MG វ៉ាមិនខ្លះមានរឿងអីកើតឡើងខ្លះបងប្អូនអរគ្នាអត់បាននៅក្នុងហ្នឹងពួកខ្ញុំស្ថិតនៅក្នុងហេតុការណ៍ណាទាំងអស់ទើបដឹងថារឿងហ្នឹងវាយ៉ាងម៉េចបងប្អូនឆែកមើល account Facebook ខ្ញុំសិនណាឆែកមើលសិនឆែកមើល Facebook របស់ខ្ញុំតែខ្ញុំមានដែរបង្ហោះដោយរូបថតសុខាហ្នឹងអត់ហើយមើលវីដេអូដែលខាង MG វ៉ាថតនឹងមើលសិនណាតែខ្ញុំមាន share ដោយរូបសុខាហ្នឹងអត់ព្រោះបងមួយចំនួនគាត់អកតេឃើញសុខាអញ្ចឹងអីមិននិយាយថាឲ្យអ្នកសិល្បៈមិនខ្វះមនុស្សថតសិល្បៈឡើងមិនចេះទេទៅយកពួកមនុស្សមិនមែនជាអ្នកសិល្បៈសតិមិនល្អចាំខ្ញុំបញ្យល់តើការថតរវាងសុខាហ្នឹងតើ MG វ៉ាអ្នកយកខ្ញុំអ្នកយកឬអ្នកណាគេអ្នកយកឬដោយក្តីអាណិតឬក៏យ៉ាងម៉េចចាំខ្ញុំប្រាប់ណាបងប្អូនមួយចំនួនត្រូវចូលមើលឲ្យវិភាគណាអញ្ចឹងបងប្អូនមួយចំនួនដែលលក្ខណៈមកឌៀខ្ញុំហើយឲ្យសុខាមកថាយខ្ញុំហ្នឹងតើវាថាត្រូវឬក៏ខុសទាំងខ្ញុំមិនចង់ថតដល់ឲ្យសុខាទាំងខ្ញុំមិនចង់ share វីដេអូឬទៅថត Facebook TikTok ក៏ដោយគឺខ្ញុំមិនឲ្យថតដោយសុខាទេសម្រាប់ខ្ញុំផ្ទាល់និយាយទៅតួខាងនេះគឺ credit គេមានត្រឹមត្រូវគេជាអ្នកសិល្បៈគេប្រឡូកមកច្រើនឆ្នាំហើយគេមិនអាចយកកិត្តិយសរបស់គេទៅប្រៀបជាមួយនឹងមនុស្សមិនដឹងជាណាមនុស្សមុនដំបូងខ្ញុំនិយាយមែនខ្ញុំទទួលស្គាល់ថាមនុស្សហ្នឹងគួរអាណិត ប៉ុន្តែទៅយូរយូរទៅវាមិនមែនគួរឲ្យនៅទេទៅជាធ្វើឲ្យយើងស្អប់វិញ ខ្ញុំមិនមែនថាឥឡូវ credit របស់ខ្ញុំខ្ញុំទៅប្រៀបនឹងសុខានឹងទេតាមពិតសុខាចរិតហ្នឹងក៏ខ្ញុំអត់ដឹងដែរទៅមកចាប់ដើមថតហ្នឹងអឹមជីវ៉ាប្រាប់ខ្ញុំ អត់ដឹងទេ អឹមជីវ៉ាប្រាប់ខ្ញុំខ្ញុំក៏បញ្យល់ទៅអឹមជីវ៉ាវិញទៅខ្ញុំថាប្រយ័ត្នប្រយែងអឹមជីវ៉ា ហើយសួស្តីបងជូភ័យជួយ share មួយផងបងមាន friend មួយមួយហ្នឹង share វា take ឲ្យវាមើលហង ហើយនិយាយអត់ដឹងខ្យល់និយាយសំដីមកឥឡូវបងប្អូនមិនឆ្ងល់ច្រើនទេគាត់តែមើលនៅក្នុង Facebook របស់ខ្ញុំមើលតើខ្ញុំមានដែរបង្ហោះដោយរូបថតសុខាហ្នឹងអត់ អត់ តើខ្ញុំថតវីដេអូដែលថតក្រុមហ៊ុននៅខ្ញុំមានដែរទៅបង្ហោះដោយអត់ព្រោះគិតថាអញ្ចេះបងប្អូនមួយចំនួនគាត់អកតេគាត់មិននិយាយថាឲ្យខ្ញុំហ្នឹងស្អីគេតោងល្បីហើយបងប្អូនអត់ចេះវិភាគអីខ្ញុំអត់បានទៅយកអារបៀបល្បីរឿង TikTok រឿងរបស់គាត់តែមកពីសម្រាប់និយាយរបៀបហូបបាយនៅសួស្តីបងប្អូនអីចឹងហើយខ្ញុំទៅថតបងប្អូនទាំងអស់គ្នាស្ដាប់ខ្ញុំណាញ៉ៃដែលថតនៅផ្សារថ្មីខ្ញុំក្រំទ្រូងណា ក្រំតាំងខ្ញុំ cameraman ក៏ក្រំដែរមូលហេតុអីទី1បងប្អូនទាំងអស់គ្នាថតហ្នឹងធម្មតា scene មួយត scene មួយ scene មួយត scene មួយវាត្រូវថតស្លៀកពាក់អីវាត្រូវកៅអៅដូចគ្នាគាត់អត់មានទេគាត់ច្រកគាត់ចេញមកឈុតហ្នឹងត្រូវពាក់វ៉ែនតាឈុតក្រោយត្រូវពាក់វ៉ែនតាគាត់ត្រូវពាក់ត្រង់ណាគាត់ត្រូវពាក់ត្រង់ហ្នឹងណាគេនិយាយធ្វើឲ្យខុសរឿងខូចរឿងខូចអីគេអស់លីងហ្នឹងគឺមូលហេតុគឺគាត់អត់យល់ពីសិល្បៈថាម៉េចហើយគាត់និយាយមកគាត់ថាចេះសំដែងចេះសំដែងចេះសំដែងអីគេអត់មានចេះទេអត់មានចេះសំបីតែបន្តិចសំបីអាថតចុះពីលើឡានហ្នឹងថតប៉ុន្មានដងសួរមើលនេះវីដេអូអត់តលុបចោលនេះវីដេអូនៅចុះពីលើឡានហ្នឹងថតប៉ុន្មានដង នេះវាសំខាន់នឹងថាជេរខ្ញុំអាស្អីថាមិនខ្ញុំបានមើល live ទេ ជេសិតអីស្អីនេះផ្លេចនេះអត់នេះថតទុក និយាយរួមទៅអញ្ចេះខ្ញុំអត់បានស្ដាប់ការ live របស់គាត់និយាយនឹងទេព្រោះខ្ញុំអត់ចង់ត្រូវការស្ដាប់មើលមនុស្សសតិមិនល្អប៉ុន្តែមាន fan មួយចំនួនគាត់ផ្ញើ Messenger ថាបងមិនដល់ថ្នាក់សុខាហ្នឹងមកជេរបងអញ្ចឹង ប្រលះ មកឲ្យគេបងអញ្ចឹងណាហើយបងប្អូនមួយចំនួនក៏អញ្ចឹងដែរមិនគាត់រឿងសុខាមនុស្សដែលមានសតិមិនអស់មិនក៏ត្រូវការតាមដាននឹងការ live ការនិយាយខ្ញុំប្រាប់បងប្អូនហើយថាខ្ញុំថតខ្ញុំអត់ត្រូវការពាក់ព័ន្ធជាមួយនឹងការបង្ហោះ TikTok ចង់ដើម្បីជាមួយគាត់ទេ No ខ្ញុំអត់ចង់ទេរហូតដល់ខ្ញុំប្រាប់ទៅ MG បានទៀតថារូបថតថតជុំគ្នាក៏បង្ហោះដៃរូបខ្ញុំមួយសុខាហ្នឹងកុំឲ្យគេបកគលមួយចំនួនគេជេរខ្ញុំថាខ្ញុំនេះអតោសុខាដើម្បីវិញហើយខ្ញុំតស៊ូសិល្បៈតាំងពីឆ្នាំ2002រហូតដល់ឆ្នាំ2020ហើយមិនខ្ញុំទៅតោងសុខាដែលមនុស្សទៅបញ្ចូលប្រឡង TikTok ក្រោយថាខ្ញុំតោងដើម្បីហើយអ្នកខមមិនមួយចំនួនក៏អកតេដែរអញ្ចឹងហ៎មិនក៏អកតេថាមិនល្បីប៉ុណ្ណឹងចង់ល្បីទៅតោងមនុស្សឈួតមកល្បីខ្ញុំប្រាប់ប្រហែលដងហើយថាខ្ញុំមិនបានចង់ថតជាមួយនឹងសុខានឹងទេ តែឆ្កែហ្នឹងហើយឆ្កែហ្នឹងហើយ ខ្ញុំអត់ចង់តោងថតជាមួយសុខានឹងទេណាបងប្អូនអរគ្នាឥឡូវបាន 10K វិញមកខ្ញុំមិនបាច់ថាចាប់ដូចថាសុខាអីប្រហែលទេខ្ញុំនិយាយប្រាប់ពីរឿងដើមពីដើមដំបូងថ្ងៃថតនឹងរហូតដល់ថ្ងៃបញ្ចប់រហូតដល់ខ្ញុំបានថតហើយព្រាបខ្ញុំលើកដៃបណ្ដំចេះ រហូតដល់ចប់នៃការងារសន្និសីទខ្សែហើយសន្និសីទខ្សែគឺជាការងារបញ្ចប់របស់យើងដែលបានមានការងារជាមួយនឹងសុខាដែលគឺជាថ្ងៃដែលយើងនិយាយទៅដូចដកបន្លាជាពីទ្រូងអញ្ចឹងព្រោះយើងនិយាយថាអត់ចង់ជាលក់រហ្មង ហើយខ្ញុំព្យាយាមញ៉ៃនិយាយសន្និសីទខ្សែដូចគ្នាដែរព្យាយាមនិយាយសន្និសីទខ្សែ សម្រួលនិយាយសម្រួលហ្មងអត់មាននិយាយចេញមករបៀបថា យើងនិយាយនឹងដើម្បីឲ្យគេអាណិតសុខាថាមនុស្សបើមិនស្ទេមិនល្អទេមិនមែនដល់ថ្នាក់ប្រើខ្ញុំកាន់កាបូបអឺណាសួរកាបូបនៅណាជួយយកកាបូបឲ្យខ្ញុំបន្តិចមើលហើយខ្ញុំមិនថាអូនតែថតចោះខ្ញុំបងយកកាបូបឲ្យព្រោះពេលដែលថតនឹង MG បានមកប្រាប់ខ្ញុំហើយថាមករណាទៅទ្រាំតិចទៅប្រយ័ត្នដល់ពេលវាខឹងវាត្រូវអត់ថតវាថតវាដើរចេញហ្មង ហ្នឹងហើយរឿងអត់ថតអត់ថតនិយាយមែន ត្រូវអត់ថតថតទៅ ដើរចេញអត់ថតថតដើរចេញហ្មងនិយាយមែន ហើយអារឿងស្បែកជើងឬស្រោមជើងវាជារឿងប៉ិតវាថាមិនបន្ទុកបែកជើងស្រោមជើងហ្នឹងមិននិយាយមុខខ្ញុំហ្នឹងអេបែកជើងវាស្រោមជើងព្រោះដោយសារមនុស្សកូនហ្នឹងវាសតិមិនល្អបើខ្ញុំនិយាយថាដល់ថ្នាក់អើបែកជើងនឹងស្រោមជើងដល់ថ្នាក់ដែរអាបែកជើងស្រោមជើងមិនយកទុកខ្ញុំផងមិននិយាយមុខខ្ញុំមិនចង់ខ្ញុំយកឲ្យវាមែនណាចង់ខ្ញុំយកឲ្យវាមែនប៉ុន្តែខ្ញុំកោរឿងបងប្អូននេះអារឿងមនុស្សដែលសតិមិនល្អមនុស្សប្រស័យប្រសាទអ្នកមើលរហូតដល់ 30K ជាងហ្នឹងឲ្យចេះរឿងសៀងហើយអ្នកខ្លះចូលខមមិនមកដៀពួកខ្ញុំនេះមកដៀពួកខ្ញុំជាពិសេសរឿងខ្ញុំនឹងតម្ងដែលខ្ញុំអត់ចង់ពាក់ព័ន្ធមួយសុខាចូលឆែកមើល account Facebook របស់ខ្ញុំនិង TikTok របស់ខ្ញុំតាំងពីខ្ញុំថ្ងៃថតមួយសុខាខ្ញុំដៃយកម្នាក់គល់នឹង live មួយខ្ញុំអត់តាំងពីខ្ញុំចាប់ផ្ដើមលេង TikTok តើខ្ញុំមានយកបង្គោលនឹងមកលេង TikTok មួយខ្ញុំឲ្យល្បីអត់ អត់ តាំងពីខ្ញុំចាប់ដើមថ្ងៃថតដំបូងនេះថ្ងៃនេះគឺថ្ងៃថតជាមួយសុខា idol របស់ TikTok ខ្ញុំមានបង្ហោះអត់ អត់ ណាសូម្បីតែចាប់ផ្ដើមថតវីដេអូឲ្យផ្សេងផ្សេងរហូតដល់នេះហាន់នេះខ្ញុំនេះក៏អញ្ចឹងដែរនេះខ្ញុំប្រាប់ថាកំដាក់បង្ហោះ TikTok ជាមួយនឹងសុខាប្រយ័ត្នគេប្រាប់ថាទៅចង់តោល្បី ណាណែតែពេលខ្លះទៅយើងគ្រាន់តែថាយើងដំបងយើងអត់គិតថាគាត់អញ្ចឹងដំបងយើងឃើញអាណិតក៏ស្រឡាញ់ដែរដំបងប៉ុន្តែមិននឹកស្មានថាចរិតគាត់អញ្ចឹង 10K នៅបង 10K អី មកខ្ញុំនិយាយតិចបើចេញតិចឡើងញ័រជើង។ សុខានឹងប្រុសឬក៏ស្រីបងសំណួរឡើងឈឺក្បាលឈូភ័យហើយ ឲ្យបងនិយាយទៅ សំណួរឡើងឈឺក្បាលខ្ទើយដូចជាយើងដែរហ្នឹងខ្ទើយដូចជាយើងដែរហ្នឹងតាខ្ញុំចាប់ផ្ដើមនិយាយបដើហ្មងគួរស្អប់តាទី1ខ្ញុំនិយាយពីរឿងចាប់ផ្ដើមថ្ងៃថតដំបូងណាចាប់ផ្ដើមនិយាយថ្ងៃថតដំបូងហើយបងប្អូនមើលយើងធ្វើការ line share របស់គ្នាបន្តិចទៅលោកដឹងព័ត៌មានផ្សេងយើងចាប់ដើមថតតាំងពីថ្ងៃណាបងយើងចាប់ដើមថតថ្ងៃទី10មុនអត់ទេការងារហ្នឹងលើកថ្ងៃមុនដំបូងដូចជា10ជាងប៉ុន្តែលើកមកថ្ងៃទី16 15 16 15 16ខ្ញុំអត់ដឹងថាយ៉ាងម៉េចទេអូខេតោះឥឡូវយើងនិយាយបន្តិចណាបងប្អូនទាំងអស់គ្នាដែលមើលសុខាហើយជាពិសេសដែលលួចថតខ្ញុំពេលខ្ញុំថតនៅផ្សារថ្មីដែលជាថ្ងៃដំបូងហ្នឹងហើយបងប្អូនអស់គ្នាឃើញខ្ញុំស្អិតរមួតជាមួយសុខាអត់ឃើញខ្ញុំលួងសុខាអត់ណាឃើញទាំងថតខ្ញុំអត់ដឹងឲ្យយកទៅផុស TikTok ដើម្បី TikTok ខ្លួនឯងឲ្យមានការចាប់អារម្មណ៍ឲ្យការមើលខ្ញុំនិយាយមួយចំណត់ចាប់ផ្ដើមថ្ងៃថតដំបូងណាចាប់ផ្ដើមថតថ្ងៃដំបូងដែល MG វ៉ាហើយខ្ញុំមកថត MG វ៉ាបានប្រាប់ខ្ញុំថាពូម៉ាឯងពេលថតកុំនិយាយអីលក្ខណៈអីប្រើពាក្យសម្ដីធ្ងន់ធ្ងរដាក់សុខាណាព្រោះកូនហ្នឹងនិយាយរួមទៅដូចគេនិយាយអត់ខុសទេអត់សូវគ្រប់ទឹកសតិសូវល្អក្រែងតែពេលយើងថតទៅខឹងវាយើងនិយាយដាក់ល្អវាត្រូវអត់ថតចាប់ដើមតាំងពីវានិយាយដំបងភ្លាមបឹបខ្ញុំចាប់ដើមទុកក្នុងចិត្តឯងវាមិនដែរខ្ញុំនិយាយដាក់ទៅ MG វ៉ាអញ្ចឹងណាខ្ញុំនិយាយដាក់ MG វ៉ាអញ្ចឹងហើយមួយវិញទៀតពូម៉ាក់បើវាសុំអីអានេះស្រាប់ពូម៉ាក់ឯងបើថាអាណិតវាអ្នកក្រវាសតិមិនល្អអានេះពូម៉ាក់ឯងឲ្យទៅខ្ញុំក៏ទុកក្នុងចិត្តដែរតោះចាប់ផ្ដើមថ្ងៃថតបងប្អូនគួរគិតពិចារណាតួតិកតារា TikTok មិនមែនជាអ្នកសិល្បៈឯងគ្រាន់តែថាគឺជាការលេងឯកជនខ្លួនឯងជាការសម្ដែងខ្លួនឯងក្នុងការអត់សោះមានអ្នកគ្រប់គ្រងមានអីច្រើនអញ្ចឹងតែបើឲ្យជាអ្នកសិល្បៈមិនមែនជាអ្នកសិល្បៈទេមិនមែនជាអ្នកសិល្បៈដោយសារសុខាមួយធ្វើឲ្យតម្លាក់សិល្បៈទាំងអស់ណាហើយអ្វីតាមពិតមានគេបងប្អូនមួយចំនួនមិននិយាយថាហើយអ្វីក៏យកសុខាមកថតជាមួយយកមនុស្សអត់គ្រប់ទឹកមកថតជាមួយដែលមិនមែនជាអ្នកសិល្បៈអានឹងគឺជារឿងរបស់ក្រុមហ៊ុនជារឿងរបស់អ្នកដែលគេចង់បានថតអ្នកដែល sponsor គេចង់បានឬគេអាណិតគេចង់ជួយឬក៏ចង់ធ្វើឲ្យមនុស្សនឹងវាលក្ខណៈមើលតើជួយទៅវាដោះដាអត់អញ្ចឹងបងប្អូនចាប់ដើមមើលថ្ងៃពីថតដំបូងគ្រាន់តែប្លង់មួយដែលចុះពីលើឡានគ្រាន់តែបើកទ្វារតម្លាក់វិញតាមើលខ្ញុំលួងប៊ីងាប់ខ្លួនឯងឡើងតឹងទ្រូងសុខាអូនឯងចុះពេលថតគ្រាន់តែចុះពីលើឡានអូនឯងគាត់ដោះវិញតាឲ្យមើលឆ្វេងមើលស្ដាំប៉ុណ្្នឹងទៅបានហើយប៉ុណ្្នឹងសោះរហូតដល់ឲ្យកាមេរ៉ានេះឈឺក្បាលប៉ុណ្្នឹងសោះហើយវាដោយតែខ្ញុំតែខុសមួយគឺវាខុសដោយទាំងអស់ហើយណាតែខុសមួយគឺវាខុសទាំងអស់ហើយហើយចាប់ដើមទៀតខ្ញុំថាអូយ MG វ៉ាអាចដូរតួបានអត់ខ្ញុំគាត់ចាប់ដើមដំបូងណាពូម៉ាក់ទៅទ្រាំទៅហើយខ្ញុំបានប្រាប់ MG វ៉ាទៀតថា MG វ៉ាខ្ញុំអត់ចង់ថតមួយម្នាក់នឹងទេហើយខ្ញុំមិនចង់ឲ្យគេមើលមកខ្ញុំថាចង់តោល្បីនឹងទេគេមើលមកខ្ញុំថាខ្ញុំចង់តោល្បីនឹងទេព្រោះខ្ញុំជាអ្នកសិល្បៈដែលមានឈ្មោះតាំងពីចាំប្រឡូកតាំងពី2012ដល់2020ជីបាពូម៉ាអើយជ្រុលហើយទៅណាត់ទៅទោះហៅទូណាក៏បានណាត់កាមេរ៉ាណាត់ពេលណាត់ខាងភ្លើងណាត់ខាងអីគេថតហើយប្លង់ធំមិនមែនតិចកន្លែងណាឡើងចិត្ត10កន្លែងហើយខ្ញុំទ្រាំណាទ្រាំរហូតដល់ចូលថតឈុតនឹងឲ្យភ្លាមបឹបមកតង់ទៀតគ្រាន់តែដើរមកអើយអាពូម៉ាក់ត្រឡប់សុខាមិនដែលចេះគ្រប់នរណាគេបងឬក៏ប្អូននេះត្រូវចាំឲ្យច្បាស់ហ่าបងសុខាទាំងខ្ញុំអាយុ30ក្រាស់នេះណាហើយខ្ញុំមិនដំបងម៉ាដូណាហើយខ្ញុំដំបងម៉ាដូណាខ្ញុំថាសុខាអូនឯងអាយុប្រហែលបងអាយុ30ជាង30ក្រាស់អាយុ30ក្រាស់ដល់ពេលអញ្ចឹងថាអើបើវាជ្រុលថតវាហៅអាម៉ាដូណាអញ្ចឹងថាចឹងលក្ខណៈថតហ្នឹងនិយាយថាពាក្យម៉ាដូណាមកហេពូម៉ាក់ម៉ាដូណាពួកតាំងខ្លួនឯងជាអ្នកបងខ្ញុំគិតថាអើបើ MG វ៉ាវាប្រាប់ខ្ញុំថាសតិមិនល្អមនុស្សមិនគ្រប់10អីអញ្ចឹងខ្ញុំក៏ចាប់ដើមថតពីដើមដល់ចប់ទៅហើយបងប្អូនមើលតាំងពីថតដល់ចប់តាំងពីថតពីដើមដល់ចប់ហ្នឹងបងប្អូនមើលប្លង់ដែលខ្ញុំថតខ្លួនឯងមើលថ្ងៃនេះគឺខ្ញុំបានថតខ្ញុំមិនដែលប្រហោះដោយសុខាអត់ខ្ញុំអត់ថតប្រហោះដោយសុខាហើយសូម្បីតែ MG វ៉ាឬក៏ក្រុមការងារក៏ខ្ញុំអត់ថតប្រហោះដែរខ្ញុំបន់សុទ្ធឲ្យខ្លួនឯងទទួលលុយកក់គេក្រុមហ៊ុនហ្នឹងណាតើទទួលលុយកក់គេក្រុមហ៊ុននោះធ្វើបែបថតឲ្យចប់តែ MG វ៉ាក៏ប្រាប់ដែរថាអើយម៉ារណាខ្ញុំមានតាក់តងទូគេផ្សេងគេអត់ថត ឮសូរឈ្មោះសុខាចឹងម៉ាដូណាឯងថតទៅតែអាពេលណាត់ថតមុនដំបូងមួយសុខាហ្នឹងក៏អឹមជីវ៉ាប្រាប់ខ្ញុំដែរតោះចាប់ដាំថ្ងៃថតហ្នឹងពុំម៉ាអើយទ្រាំតិចទៅលួងវាទៅក្រោយដល់ពេលថតវាខឹងវាដើរចេញដូចអាអឹមជីវ៉ាវានិយាយខុសមែនអឹមជីវ៉ាថ្ងៃហ្នឹងកៀង3ដងតែខ្ញុំកៀងតាំងពីថ្ងៃដំបូងគាត់តែថតប្លង់ណាបងប្អូនទាំងអស់គ្នាហើយបងប្អូនមួយចំនួននេះដែលគាត់លើបង្ហោះ TikTok បង្ហោះអីដែលពេលខ្ញុំថតចូលសារថ្មីហ្នឹងតើថតខ្ញុំពីក្រោយឃើញខ្ញុំគៀកសុខាហ្នឹងខ្ញុំមិនមែនតោងល្បីទេខ្ញុំកំពុងលួងក្មេងដែលមនុស្សសតិមិនល្អហ្នឹងឲ្យថតចប់ចង់ចប់ដើមឲ្យក្រុមហ៊ុនហ្នឹងក្រុមហ៊ុន Uber ហ្នឹងណែខ្ញុំលួងវាលួងពីដើមដល់ចប់ថតតាមពីព្រឹករហូតដល់ល្ងាចខ្ញុំមកថតម៉ាស៊ីនប៉ុណ្្នឹងខ្ញុំមិនដែលថតរហូតដល់តែថតម្ដងខក10ដងទេខ្ញុំថតឲ្យដល់លេខម៉ាស៊ីនហ្នឹងខ្ញុំថតអស់លេខ2 3ដងខ្ញុំថតត្រូវហើយប៉ុន្តែដោយសារតួខ្ញុំនេះវាធំជាមួយសុខាហ្នឹងយកខ្ញុំទៅខុសជាមួយតែខុសមួយខុសសាដើមហើយទាខ្ញុំរហូតខ្ញុំនៅក្មេងមុនដំបូងវាទាអូខេទិញទឹកអប់តួទឹកអប់នោះមិនប្រេនសុតប៉ុន្តែនៅគិតថាអាលួងវាទៅទិញទឹកអប់ឲ្យវាមួយទៅតកន្លែងស្បែកជើងវាទាទៀតបងទិញបែកជើងខ្ញុំថាអូនចាំថតចិត្តចាំបងទិញឲ្យបងនៅសល់បែកជើងដែរចាំបងឲ្យណាខ្ញុំនិយាយពាក្យបាត់បើថាខ្ញុំនិយាយបំពេញហ្នឹងសូមឲ្យអាការរកស៊ីរបស់ខ្ញុំនេះវារលាយតាមអាពាក្យដែលខ្ញុំនិយាយហ្នឹងទៅខ្ញុំនិយាយពាក្យពិតប៉ុន្តែខ្ញុំខឹងបងប្អូនមួយចំនួនណាខ្ញុំខឹងបងប្អូនមួយចំនួនហ្នឹងដែលតែខមមិនអាមនុស្សគេជួយប៉ុណ្្នឹងហើយណាអាមនុស្សគេជួយប៉ុណ្្នឹងហើយអត់ដឹងខ្យល់ខ្ញុំប្រាប់អឹមជីវ៉ាទៀតថាកុំយកថតបើអញ្ចឹងហើយអឹមជីវ៉ានៅខិនអាបើក្រុមហ៊ុនគេចង់បានថតចង់ចប់ចង់ដើមជួយរហូតដល់គេទិញម៉ូតូឲ្យជួយយកអ្នកនេះទៅថតជួយយកឲ្យទៅអ្នកនោះទៅថតបានទិញម៉ូតូបានមានទូរស័ព្ទរបស់ក្រុមហ៊ុន Uber រហូតដល់ខាងនេះទៅជួយចង់ក្រោយបរិហាត់ទៅបរិហាត់គេទៅ MG វ៉ាដដែលអាគុណ10ដងបានស្មើម្ដងតែ MG វ៉ាហ្នឹងក៏ខុសដែរប្រាប់តាមពីដំបូងថាកុំនេះអី MG វ៉ាហ្នឹងខុសតាមពីនេះថាអើឯងវាចេះតែអាណិតលោជួយវាទៅលោវាថ្ងៃណាវាចេះដឹងខុសដឹងត្រូវទៅវាចូលខ្លាចទៅជាមនុស្សថ្មីឥឡូវមានមនុស្សថ្មីអាណាមើល MG វ៉ាឯងមើល MG វ៉ាឯងហ្នឹងឯងជួយណាខ្ញុំប្រាប់តាម voice សម្លេងទៀត MG វ៉ាប្រឡែងចោលទៅកុំជួយទៀតមិននិយាយមិនក៏នៅតែជួយដល់ពេលជួយឥឡូវគេបរិហាគេវាដោយទាំងឯងទៀតវាឌីឯងវាជេរឯងទៀតណាចូលដល់ផ្សារថ្មីបងប្អូនទាំងអស់គ្នាណាចូលដល់ផ្សារថ្មីទានេះទានោះទានេះទានោះខ្ញុំទិញតតិចតអប់ឲ្យបានតកៅឲ្យបានតអាវឲ្យបានមួយក៏តអប់ឲ្យបានមួយនឹងអត់ទាន់មាននៅកន្លែងផ្សេងៗពុកម៉ែបងប្អូនមិនដឹងទេទាតាមពីកាបូបស្បែកជើងទៅកន្លែងណាទាទៅកន្លែងណាទាហើយខ្ញុំនឹកឃើញតែលួងពេលហ្នឹងវាចាប់ដើមថតដែរព្រោះខ្ញុំនឹកឃើញទទួលលុយកក់គេហើយទទួលលុយកក់គេហើយឥឡូវសុកមកឌីដោយទាំងឯងទាំងហ្វេនអីផ្សេងណាមានហ្នឹងចាំខ្ញុំប្រាប់ថាខ្ញុំអត់ចង់បង្ហោះទេខ្ញុំអត់ចង់បង្ហោះដោយបុគ្គលម្នាក់ហ្នឹងទេណាខ្ញុំអត់ត្រូវការនិយាយជាមួយបុគ្គលម្នាក់ហ្នឹងទេរហូតដល់ពេលថ្ងៃថតទី2នៅណាថ្ងៃថតទី2ចែកណយមិនដំបងចែកណយនៅផ្លូវវិញស្រេងហើយបើខ្ញុំអត់អង្គុយចិត្តសុកខាងអង្គុយខាងនោះមិនឃើញបានចិត្តខ្ញុំអត់មានទៅលក្ខណៈគេណានេះទៅអង្គុយចិត្តសុខាទៅដើម្បីតួធំគេមើលមកខ្ញុំអត់ត្រូវការអង្គុយចិត្តសុខាទេព្រោះដោយសារបងប្អូនមួយចំនួនមនុស្សអកតេសតិមិនល្អមួយចំនួនដូចសុខានោះវានិយាយដាក់ឲ្យខ្ញុំថាអូយអាល្បីប៉ុណ្ណឹងចង់ទៅតោងមនុស្សសតិមិនល្អឲ្យល្បីបន្ថែមទៀតអាហ្នឹងថ្ងៃចែកអំណោយថ្ងៃគេមកថតដល់ពេលចែកអំណោយឲ្យសុខាថតហើយបើខ្ញុំអត់ចូលថតជាមួយទៀតនេះសុខាพูดជាហុចនេះខ្ញុំអត់ត្រូវការតែអង្គុយចិត្តម្នាក់ហ្នឹងទេខ្ញុំអត់ត្រូវការតែចែកអំណោយដោយម្នាក់ហ្នឹងទេព្រោះដោយសារមនុស្សប្រស័យប្រសាទអកតេមួយចំនួនតូចនោះវានិយាយមកដឹងខ្យល់អានេះនិយាយមួយថ្ងៃចែកអំណោយបន្ទាប់ទៀតហើយខ្ញុំប្រាប់អឹមជីវ៉ាដដែលថាអឹមជីវ៉ាកុំយកខ្លួនបៀកណាបើថាជួយចប់ប៉ុណ្ណឹងក្រុមហ៊ុន Uber គេទិញទូរស័ព្ទឬក៏គេឲ្យកដោឬក៏គេឲ្យលុយហើយអឹមជីវ៉ាកុំយកទៀតណាខ្ញុំប្រាប់អឹមជីវ៉ាឯងតាហើយយកពាក្យខរហូតដល់គេឌៀនេះវាឌៀដោយទាំងអញនេះឈឺចិត្តណារហូតដល់ថ្ងៃចែកអំណោយហ្នឹងរហូតដល់ថ្ងៃចែកអំណោយហ្នឹងថាខ្ញុំអត់ត្រូវការអង្គុយចិត្តម្នាក់ហ្នឹងទេអឹមជីវ៉ៃហ្នឹងក៏អញ្ចឹងដែរយកធុងពេត្រូយកពួកនេះហ្នឹង ជីឡានជាមួយ MG វ៉ាឯងយកមីសុខាហ្នឹងមកដាក់ចូលឡានខ្ញុំទៀតហើយខ្ញុំនៅគិតថាក្មេងសតិមិនល្អបើយើងប្រកាន់ឲ្យឈីនៅក្នុងឡានខ្ញុំពីកន្លែងចែកម្ដោយទៅដល់អីគេ ទៅដល់កន្លែងញ៉ាំអីគេមាតុភូមិញ៉ាំបាយនិយាយមកអានេះនៅក្នុងឡានហ្នឹងដែរពេលហ្នឹងញ៉ាំបាយពេលហ្នឹងគាត់ឡើងឡានភ្លាមប៉ាប់ឡើងឡានណាគាត់ឡើងឡាននិយាយមកបាច់អាមានឡានឲ្យជិះហ្នឹងណាដំបងអត់មានចង់ឲ្យជិះទេចង់ជិះផាស្អាតទេដំបងអត់មានចង់ឲ្យជិះឡានមួយទេតែគាត់ថានឹកឃើញថាអាណិតគាត់ឡាហៅឡើងមកជិះឡានមួយគាត់ឡើងឡានប៉ាប់នឹងនិយាយម៉េចបងប្អូនអុយឡានចូលមកក្តៅម៉េះអុយឡានស្អីទូចម៉េះអុយចៀតណាអង្គុយចរិតចេញមកបាក់មកហើយខូចទេ MG វ៉ាហ្នឹងក៏ខូចដែរអត់ឲ្យសុខាហ្នឹងទៅជិះជាមួយខ្លួនឯងទេខ្លាចក្លុកវាដឹងថាក្លុកហ្នឹងវាហត់វាខ្លាចវាចូលកាំងបេះដូងទៀតតែ MG វ៉ាហ្នឹងវាខូចវាបញ្ជូនមកអញនេះណាតែគេបកយវ៉ាមានណាដឹងណាតែដឹងនេះថ្ងៃដែលគាត់ចូលពេទ្យមិនទៅញ៉ាំអីនៅហាងយាយហើយមនុស្សអាណាសុខាចូលក្នុងឡានខ្ញុំទៅដេញគេចេញធ្វើស្អីអញ្ចឹងខ្ញុំទ្រាំនិយាយពីនិយាយត្រង់សុខានេះគឺនិយាយពីកន្លែងចែកម្ដោយរហូតដល់មាតុភូមិតែខ្ញុំបើកឡានអារម្មណ៍មិនសូវល្អមួយកំពុងនិយាយអាបើកឡានបដាថត TikTok បដា Hello friend អីចឹងហើយបើសួរខ្ញុំចេះបងថ្ងៃណាចុះអូរឿងឡានកម្មវិធីអូឡានកម្មវិធីទទួលមួយទៀតចាំស្ដាប់ដបងហ្នឹងដបងអត់ដឹងហើយនេះខ្ញុំនិយាយឲ្យបងប្អូនស្ដាប់ហើយបងប្អូនវិភាគហើយកុំប្រស័យប្រសាទខមមិនជេរពួកខ្ញុំណាបងប្អូនមួយចំនួនកុំខមមិនជេរខ្ញុំប្រយ័ត្នប្រស័យប្រសាទដូចសុខានឹងដែរថ្ងៃថតចប់សាថ្មីគេមកអង្គុយញ៉ាំសុខានោះវាចង់ឡើងទួទួណាសុខានោះវាចង់ឡើងទួទួថាបងចាំមើលសិនមើលចាំមើលខ្ញុំមើលអូចាំមើលបងសុខាចាំមើលខ្ញុំមិនខ្ញុំដាក់ឡើងកម្មវិធី My TV ហើយអញ្ចឹងទៅច្បាស់កុំឲ្យនិយាយខ្លាំងបែក color អត់ច្បាស់មានណាចែគាត់ថាអើយចែដូចមិនដូចចែថ្ងៃអង្គុយញ៉ាំបាយសុខាគេនិយាយមិនទេណាដូចខ្ញុំនិយាយអូយសុំទោសរឿងតិចចិត្តទៅរួចទេព្រោះថាខ្ញុំអត់ដែលមានរឿងជាមួយវាខ្ញុំតិចចិត្តអត់រួចទេចិត្តខ្ញុំត្រូវនិយាយឲ្យអស់ពីចំណុចហ្នឹងឲ្យដឹងថាមនុស្សប្រស័យប្រសាហ្នឹងបងប្អូនកុំយកខ្លួនបៀកហើយអ្នកដែលចង់ឡើងបញ្យូដោយសារ TikTok ឬដោយសារហាងឬក៏ពេល live ឬក៏ចង់ឲ្យគេមើលឃើញគ្រឿនលក់ផលិតផលអីកុំយកមនុស្សម្នាក់ហ្នឹងបៀកហើយបើថាឲ្យហើយឲ្យចេញឲ្យផុតតែបើថាឲ្យឲ្យចាពាក់ចាំមើលវាប្រហោះសរសេរឲ្យមើលវាប្រហោះសួស្តីបងប្អូននេះអ្នកគ្រូនេះលោកគ្រូនេះទៀតបងនេះកុំតិចលេខអីខ្ញុំណាប្រយ័ត្នថងនៅប៉ុន្តែបើឲ្យហើយកុំយកខ្លួនដាក់ចូលហាងទៀតហើយកុំសន្យាជាមួយវានេះខ្ញុំនិយាយពាក្យពិតកុំសន្យាណាថ្ងៃអង្គុយញ៉ាំបាយបងម៉ារណាខ្ញុំចង់ឡើងកម្មវិធីទូទួចាំមើលបងតាក់តងជាមួយកម្មវិធីទូមួយអញ្ចឹងណាព្រោះកម្មវិធីហ្នឹងឲ្យតែអ្នកល្បី TikTok ឬក៏អ្នកអីផ្សេងអញ្ចឹងណាប៉ុន្តែខ្ញុំបានគិតដូចទៅហើយណាខ្ញុំក៏សួរថាហើយបើគេមកសួរខ្ញុំណាសុខាណាគេសួរថាចេះតើឡើងនឹងបានប្រមាណអញ្ចឹងណាគេឲ្យលុយប្រមាណណែចង់ឡើងទួសួរគេចង់បានប្រមាណណាខ្ញុំក៏និយាយបើសម្រាប់យើងតួល្បីដូចបងបានតិចតួចដែរប៉ុន្តែបើសម្រាប់ដូចអូនឯងប្រហែលជាបាន50អូយតិចម៉េះខ្ញុំឡើងកម្មវិធីតារាល្បីដូចខ្ញុំណែអាមនុស្សសតិមិនល្អយើងដឹងហើយយើងដឹងថាយើងបាច់តបតទៀតព្រោះយើងពេលដែលថតហ្នឹងអង្គុយញ៉ាំបាយហ្នឹងយើងដឹងចរិតគាត់ទៅណាអាមនុស្សល្បីដូចខ្ញុំនេះបានដល់50ពេលអញ្ចឹងខ្ញុំក៏ថតឲ្យគេមកភ្លេចឡាយគេភ្លេចឲ្យ2 300គាត់តែភ្លាមបឹបដែលយើងកំពុងតំណងថាអូនេះតនសុខានៅភ្នំពេញចង់ឡើងទូហើយគាត់បានព្រោះគាត់ទៅបាត់ត្បូងឃ្មុំវិញថ្ងៃស្អែកខាន់ស្អែកហើយមកវិញថ្ងៃទី19អញ្ចឹងណាខ្ញុំនិយាយចឹងបើថាត្រូវការឲ្យគាត់ថតមកវិញថ្ងៃហ្នឹងឲ្យថតបានហើយប៉ុន្តែប្រយ័ត្នប្រយែងពេលថតអូនទាត់តែលួងបើខ្លាចដល់ពេលលួងកាត់ពេលថតប្រយ័ត្នវារត់ចេញពីប៉ោះយើងនិយាយអញ្ចឹងណាមិនដែរបងចរិតដែរបងនិយាយនេះជាពាក្យត្រង់ណាខ្ញុំនិយាយចាក់ដាំប្រាប់តែគាត់ត្រង់ចំណុចហ្នឹងថាសុខាចាំមើលសិនពួកគេអត់ទាន់ដឹងថាគេហៅអូនឯងឡើងអត់ទេណាអញ្ចឹងណាហ្នឹងហើយបងទាន់ប្រាប់ថាប្រាប់គេអញ្ចឹងណាបងខ្ញុំតារាល្បី TikTok ឈ្មោះសុខាគុំផ្កាយ3ខ្ញុំប្រាប់ទៅម្នាក់នោះមកអូនណាទូបើអូនឯងហៅឡើងបងឲ្យលេខទូរស័ព្ទតំណខ្លួនឯងប៉ុន្តែបើមានបញ្ហាអ្វីក៏ដោយប្រសិនមានបញ្ហាអ្វីក៏ដោយកុំថាបងអ្នកណែនាំគឺបងអត់ទទួលដឹងឮនេះនិយាយពាក្យត្រង់វាសំខាន់ថាចង់ឡើងទូវិធីលុយគេទៀតហ្នឹងគេតម្រូវឲ្យ50តួណាដែលយើងដែលគេមិនល្បីល្មមគេ50សំបីតែខ្ញុំតួដែលល្បីខ្ញុំនិយាយត្រង់ប៉ោះទូខ្លាញ់ខ្ញុំបាន100ផងអ្នកខ្លាញ់ខ្ញុំបាន150ផងនេះនិយាយពាក្យពិតណានេះរឿងសុខាដែលគាត់និយាយមកខ្ញុំអញ្ចឹងតែអាខ្លាំងសុខានេះខ្ញុំអត់ដឹងខ្យល់អីសោះមកជេរខ្ញុំដែរស្អីគេហៅគេម៉ាដូណាហ្នឹងមាត់ឆ្កែមាត់អីគេដែរមិនមាត់ឆ្កែស្អីឆ្ក កែមិនគេមកមិនគេនេះវីដេអូនៅក្នុងទូរស័ព្ទពងឡាយថតថ្ងៃមិញថតទុកអីខ្ញុំដោយសារនឹងសុខាប្រយោជន៍នឹងខ្ញុំអត់ចូលមើលតាំងពីថ្ងៃទេបងប្អូនអរគ្នាខ្ញុំអត់ចូលមើលទេព្រោះមិនគិតថាកូននឹងសតិមិនល្អប៉ុន្តែដោយសារចេះមានប្រេនដាក់បងមើលសុខាជាបងឯងនេះមិនខ្លះឲ្យហែកគេមកឲ្យខ្លះថាហែកគេមិនបាញ់អត់ដឹងផងហ្នឹងមានរូបថតមួយដែលថតជុំហើយនៅមានវីដេអូមួយផុសបងស្រីខ្ញុំសិប្បកម្មរារីដែលគាត់លក់ម្ទេសលក់កាពិខ្ញុំចង់ថតមួយ MG បាននិយាយជាមួយគ្នាទេណាខ្ញុំចង់ថត MG បាននិយាយជាមួយការវិន័យនាំផលិតផលទេ MG បានថាដាក់ចូលទៅដើម្បីគេមានចាប់អារម្មណ៍ពួកគេចូលមើលអញ្ចឹងទៅទៀតសុខានឹងមកទៀតខ្ញុំអត់ប្រហោះដល់ឥឡូវហ្នឹងពួកផលិតផលរបស់បងខ្ញុំកុំឲ្យគេនិយាយថាផលិតផលហ្នឹងយកមកយកមនុស្សឈួតម្លាយណាផលិតផលរបស់គេផលិតផលខ្មែរមានគុណភាពល្អមានប្រទេសមានកាពិមានប្រទេសឆារូបថតហ្នឹងអត់ប្រហោះដល់ឥឡូវហ្នឹងវីដេអូមួយហ្នឹងកុំឲ្យថាអីខាងសិប្បកម្មរារីមិនគេយកមនុស្សឈួតអញ្ចឹងខ្ញុំអត់ប្រហោះទេកុំឲ្យគេថាបងខ្ញុំវាចេះវាអញ្ចោះខ្ញុំលុបវីដេអូហ្នឹងចោលទៅដោយសារមានសុខាហ្នឹងខ្ញុំប្រាប់អឹមជីវ៉ាថាខ្ញុំអត់ចង់តោម្នាក់នៅល្បីទេរាល់ការថតលេខក្តៅកុំយកម្នាក់នៅមកគៀកចិត្តខ្ញុំមិនមែនស្អប់ទេប៉ុន្តែខ្ញុំមិនចង់ឲ្យគេថាលក្ខណៈប្រហោះទៅតោងល្បីដោយសារមនុស្សអកតេអានេះខ្ញុំនិយាយពាក្យឲ្យត្រង់ណាបងប្អូនទាំងអស់គ្នាចាអ្វីដែលខ្ញុំនិយាយមានចំណុចហ្នឹងគឺមានច្រើនត្រង់ចំណុចហ្នឹងណាអត់មែនទៀតឡើងវិលមុខប៉ុណ្ណឹងហើយអត់មែនទៀតគេចូលទៅដោយសារវិលមុខដោយសារនិយាយមកថាសុំទោសខ្ញុំមិនមែនថាអូខេ MG វ៉ាឲ្យខ្ញុំថតនឹងហើយខ្ញុំទៅកាន់ជា MG វ៉ាអារឿងចូលពេទ្យហ្នឹងវាចូលពេទ្យមែនរឿង MG វ៉ាហ្នឹងចូលពេទ្យមែនវាក្រំទ្រូងរឿងចូលពេទ្យខ្ញុំមិនមែនថាទៅកាន់ជា MG វ៉ាទេប៉ុន្តែគាត់ខ្ញុំខឹង MG វ៉ាថាកុំឲ្យហៅវាថតណាកុំឲ្យហៅវាថតសុកឡៃដោយតែខ្ញុំជេរតែខ្ញុំទៀតឡើយជ័យតែខ្ញុំទៀតដែលខ្ញុំអត់ចង់ប៉ះពាល់វាសោះអត់ចង់ប៉ះពាល់សំបីតែបន្តិចអត់ចង់ប៉ះពាល់និយាយពីប្លង់ថតមួយតាំងពីផ្សារថ្មីតាំងពីវិមានឯករាជ្យតាំងពីមុខវាំងតាំងពីអ៊ីអនតាំងពីកន្លែងអាសនៈរបស់សម្ដេចតាខ្ញុំឡើងវិលមុខអូកន្លែងស្រេចតាកន្លែងក្បាត់ដល់ខ្សែក្បាត់អត់ខ្សែក្បាត់អត់ថតទៀតនិយាយរឿងខ្សែក្បាត់ម្ដងខ្សែក្បាត់វាពាក់ខោនឹងដាច់រូតអូដាច់ចូលបន្ទប់ទឹកដាច់រូតចូលបន្ទប់ទឹកដាច់រូតមិនដាច់រូតដាច់លាវហ្នឹងដាក់ឲ្យបានហ្នឹងហើយវាថាអត់ថតទេអត់មានដាក់លាវឲ្យវាខ្ញុំប្រាប់បងប្អូនតាថាកូននឹងវាប្រស័យប្រសាទមិនក៏បងប្អូនអត់ជឿមិនជេរនឹងខ្ញុំដោយតែខ្ញុំដែរនេះគាត់តែវាដាច់លាវមួយខ្ញុំថាអូនឯងដាច់លាវអញ្ចឹងយកអាវនឹងយកប៉ាំងពីលើចេះឃើញអាណាតប៉ាងខ្សែក្បាត់មើលឃើញដឹងវានិយាយដាក់ខ្ញុំមិនទេអត់ថតទេអត់ថតទេតោះរលាវដាក់ខ្ញុំសិនរខ្សែក្បាត់ឲ្យខ្ញុំមក MG វ៉ាហ្នឹងគេដោះពីខ្សែក្បាត់ខ្លួនគេហ្នឹងយកដាក់ឲ្យទៅសុខាហ្នឹងបានថតបានណាបានថតបានស៊ីនហ្នឹងបានថតចប់តែគាត់បានស៊ីននឹងថតហ្នឹងលោកអើយនិយាយពីថាខ្ញុំចេះក្តាប់ដៃចេះអញចង់តែម៉ាត់ក្តារមុខនិយាយត្រង់ហ៎មែនអាពាក្យសម្ដីអាចឹងខ្ញុំអត់ចង់និយាយទេខ្ញុំនិយាយត្រង់ខ្ញុំសឹងថាមានរឿងច្រើនណាស់រឿងដែលខ្ញុំសង្គ្រឹះមួយវានឹងច្រើនណាស់កន្លែងអង្គុយញ៉ាំក៏អញ្ចឹងដែរជីវ៉ាហ្នឹងថាខ្ញុំអត់ចង់អង្គុយទេខ្ញុំខ្លាចគេថតដោយហើយយើងមិនចង់និយាយជាមួយក្មេងនឹងទេកុំឲ្យថាក្មេងនឹងយើងនិយាយទៅពិបាកទឹកចិត្តវាព្រោះមនុស្សវាប្រស័យប្រសាទចឹងយើងនិយាយនោះពិបាកទឹកចិត្តវាអាអង្គុយញ៉ាំហ្នឹងក៏អញ្ចឹងដែរខ្ញុំចង់ជួយកែប៉ុន្តែគាត់អត់មានអនាគតបានអញ្ចឹងខ្ញុំក៏ធ្វើខ្ញុំហត់ដែរខ្ញុំសុំទុំម៉ាត់អាណាបងប្អូនគ្រប់គ្នាអាគ្រប់គ្នាវាឲ្យគេយើងវាអស់ចិត្តបានវាដោយតែខ្ញុំទៀតវាដោយតែខ្ញុំទៀតខ្ញុំអត់អង្គុយចិត្តទេនេះម៉ាត់ណាមិនអង្គុយចិត្តនេះអញ្ចឹងហើយតែនិយាយមុខវាប្របាក់ទឹកចិត្តវាថាយើងកុំឲ្យវាលឺសម្ដីយើងណែថាអញអត់អង្គុយចិត្តទេកុំឲ្យវាថតដោយអញអញ្ចឹងទៅ TikTok អីអញ្ចឹងទៅវាដោយតែកូនហ្នឹងក៏វាហ៊ានសុំយើងថត TikTok ដាក់ចូល TikTok ដែរវាសុខចិត្តឲ្យយើងស្មានតែយើងចង់សុំវាថតដាក់ TikTok ឯងសុំទោសមើលមុខខ្ញុំឲ្យហើយមនុស្សតស៊ូតាំងពីឆ្នាំ2002រហូតដល់ឆ្នាំ2020នឹងប្រហែលឆ្នាំហើយខ្ញុំមិនត្រឹមអីដើម្បីត្រឹមតែ TikTok នេះខ្ញុំតែសុំតែឯងថតទៅធ្វើឲ្យប្រហក់ដើម្បីគេនេះចាប់អារម្មណ៍តែខ្ញុំវាខ្លាំងអាបងប្អូនមួយចំនួននេះដែលយកប្រហុកថតខ្ញុំពេលថតនៅផ្សារថ្មីដាក់នៅ TikTok Idol Madonna Idol នេះថតរួមជាមួយគ្នាមិនដឹងផ្អើលស្រុកខ្មែរមិនខ្លះថ្ងៃថតគឺខ្ញុំនិយាយមិនខ្ញុំនិយាយតាំងពីដំបូងថាខ្ញុំអត់ចង់ថតទេខ្ញុំហត់ណាស់បងប្អូនអត់បានជួបអញ្ចឹងហើយអត់បានជួបផ្ទាល់ដល់ពេលអ្នកកាន់ជើងសុខាយនឹងអញ្ចឹងហើយក្រុមហ៊ុនខ្ញុំទទួលស្គាល់ក្រុមហ៊ុន Uwe ចង់មើលកែកូននឹងបានអត់យកកូននឹងជួយបានអត់លោកកែចរិតវាបានឥឡូវមានអីហែកគេទាំងអស់ហែកគេដោយទាំងស្អីគេកន្លែងដែលស្អីគេ clinic អីគេផ្កាមលីអីគេអត់ដឹងភ្លេចឈ្មោះនេះគេជួយតាំងម៉ូតូហើយគេធ្វើព្រីអាហ្នឹងឲ្យហើយខ្ញុំទទួលស្គាល់ថាក្រុមហ៊ុនមួយយកមកដើម្បីឲ្យល្បីហាងខ្លួនឯងឲ្យមានការចាប់អារម្មណ៍តាមពិតខុសទាំងអស់ក៏ខុសលើជីវ៉ាដែរនាំគេទៅដែរនេះមិនដឹងថាខុសជីវ៉ាអ្នកនាំគេទៅសុំទោសឬក៏គេត្រូវការម្នាក់ហ្នឹងឯងនេះខ្ញុំស្បត់បន្តទៀតអារឿងគេទេមកខ្ញុំចង់បានលេខសុខានេះចង់បានលេខសុខាក្នុង Facebook នេះខ្ញុំថាខ្ញុំអត់ដឹងទេខ្ញុំអត់ស្គាល់ទេតែខ្ញុំគ្រាន់តែប្រាប់បងឯងបើយកសុខាខតថតហើយនិយាយតម្លៃមួយវាហើយបើវាចង់បានឲ្យវាហើយតែបើមិនឲ្យប្រយ័ត្នអាដូចថាលើថតក្រុមហ៊ុនហ្នឹងផលិតផលហ្នឹងប្រយ័ត្នវាទៅនិយាយទៅចេញចោលវិញព្រោះគាត់នោះវាស្ទះអត់សូវល្អណាខ្ញុំអត់ឲ្យលេខទូរស័ព្ទទេហើយខ្ញុំក៏ឲ្យនេះដែរប៉ុន្តែខ្ញុំប្រាប់ថាបើចង់បានលេខទូរស័ព្ទចង់បាន account Facebook តាក់តង MG វ៉ាទៅព្រោះមនុស្ស MG វ៉ាចូលចិត្តជួយមនុស្សដែលចិត្តលោសាអនាគតវាល្អគ្មានបានសាអនាគតល្អវាហែកគេទាំងគេនេះហើយវាហែកគេដោយទាំងអញទៀតសំខាន់ជេរអត់ជេរឆ្កែយេអេខ្លាំងខាងនោះគេជួយម៉ូតូហើយគេឲ្យលុយហើយណាគេជួយម៉ូតូឲ្យលុយហើយដល់ពេលឡាយនោះនិយាយមកនេះអត់ដឹងខ្យល់អីមកបន្ទាប់មកមិនកែនិយាយមកវិញសាដើមទទួលស្គាល់អារឿងផកអីមួយគេត្រូវការអញ្ចឹងដើម្បីចាប់អារម្មណ៍ប៉ុន្តែខ្ញុំវាអត់យល់ហើយដឹងតែកូននោះវាអញ្ចឹងហើយមិនទៅអញ្ចឹងមានក្រុមហ៊ុនម៉ូតូមានក្រុមហ៊ុនផលិតផលនេះតាក់ទងមកខ្ញុំសុំលេខវាហ្នឹងខ្ញុំស្គាល់តែខ្ញុំអត់ប្រាប់ខ្ញុំមានតែជួយនិយាយការពារឲ្យទៀតណាជួយនិយាយការពារបងប្រយ័ត្នមានបញ្ហាដោយសារសុខាហ្នឹងណាបងខ្វះតួថតមែនតួមកស្រុកខ្មែរណាតួមកស្រុកខ្មែរមិនព្រមយកមកថតមិនយកមនុស្សឈួតអីមកថតពាក្យណាខ្វះស្ដាប់ទេបើសុខាលឺឯងជួយឆ្លើយតបមើលយកមនុស្សឈួតមកថតឥឡូវបើយកពាក្យហ្នឹងនេះដែលខ្ញុំអត់មានបញ្ហាអ្វីអត់មួយសុខាអីសោះនេះមួយសុខាហ្នឹងឯងហ្នឹងអត់ដែលមានបញ្ហាជាមួយអីសោះរឿងសន្និសិទកសែតគេចង់ចំមិនគឺការព័ត៌មានគេល្បីតែខ្ញុំនិយាយជួយការពារសុខាឯងខ្ញុំថាបងប្អូនទាំងអស់គ្នាចង់ប្រកាន់វាណាបើបងប្អូនប្រកាន់ខុសហើយមនុស្សនេះ MG បានចង់ជួយលោកកែល្អអារម្មណ៍ខួរក្បាលទៅវាដើរស្រួលវិញថ្ងៃសន្និសិទកសែតរហូតដល់ថ្នាក់ចេះបើកូននឹងមិនល្អមិនមែនដល់ថ្នាក់ខ្ញុំប្រើកាន់កាបូបកាន់ស្បែកជើងពាក់ស្រោមជើងឲ្យទេវាមិនមែនប្រើខ្ញុំឲ្យលក្ខណៈមួយកាន់ស្បែកជើងស្រោមជើងប៉ុន្តែនៅពេលដែលវានិយាយនោះហាស្បែកជើងស្រោមជើងមិនឲ្យយកមកអញ្ចឹងហើយខ្ញុំអត់ចេះពាក់ឲ្យពាក់ខ្ញុំតិចមើលដល់ថ្នាក់ស្បែកជើងនិងស្រោមជើងវាអត់ចេះពាក់ហើយកាបូបថតទៅកាបូបនោះហាកាបូបបាត់ទៅណាមិនខ្ញុំយកកាបូបឲ្យខ្ញុំបាត់ឲ្យបាត់ខ្ញុំអញ្ចឹងនេះមិនស្អីឲ្យខ្ញុំវិញខ្ញុំថាសុខតែថតចាំកាន់កាបូបឲ្យមកអូនឲ្យទៅចោះបងទៅជួយយកកាបូបនឹងឲ្យណាអានេះថ្ងៃថតសារថ្មីហើយរៀនទទួលស្គាល់កំហុសខ្លួនឯងសុខាគ្រប់យ៉ាងគឺជាការពិតណាមិនមានបងប្អូនខមមិនសួរថារឿងកាន់បាយជើងនឹងពិតប្រាកដអត់នឹងវាជាការពិតទាំងអស់ខ្ញុំបានមើលខមមិនទេអ្នកខមមិនច្រើនពេកបងប្អូនអរគ្នាសុំទោសណាខ្ញុំបានមើលខមមិនទេតែវាជារឿងពិតអារឿងកាន់កាបូបឲ្យវានឹងមួយអារឿងកាន់ស្បែកជើងសុំជើងបាច់ឯណាអូនតែសុខាអូនឯងពាក់នោះហ្មងមកបងកាន់បាយជើងសុំជើងនឹងយកឲ្យតែគេនោះអ្នកជ្រោឲ្យណាខ្ញុំអ្នកកាន់បាយជើងសុំជើងយកឲ្យគេកាន់ជ្រោឲ្យអូនឯងទៅថតអូនទៅលៀបពាក់អាលឿនតិចមកអ្នកណាមិនព្រោះអ្វីព្រោះតែយើងចង់ឲ្យថតឆាប់ចប់ព្រោះយើងចង់ពាក់ព័ន្ធជាមួយមនុស្សម្នាក់ហ្នឹងយល់អត់ពីដើមដល់ចប់ខ្ញុំប្រាប់បញ្ជាក់ដដែលខ្ញុំឲ្យទៅវ័យអាសាលួងវាគៀកកវាឯក្បាលវាកាន់ចកេវាធ្វើដោយលក្ខណៈមិត្តភក្តិដើម្បីលួងឲ្យឆាប់ចប់មិនមែនខ្ញុំទៅចង់ថតជាមួយវាណែអញចង់បានទូនេះថតជាមួយគឺក្រុមហ៊ុនអ្នកចង់បានហើយ MG បាក៏ណែនាំទៅបងលោកឲ្យបើឲ្យជួយវាជួយទៅក្រុមហ៊ុន UVN ហ្នឹងឥឡូវបានប្រយោជន៍អីអត់ហើយខ្ញុំប្រឹងលួងវាពីដើមដល់ចប់គៀកក្បាលវាឯវាកាន់ចកេវាខំមិនសោជាមួយវាខ្ញុំខ្លាចដល់ពេលអាថតពាក់កណ្ដាលទីវាដោយប្លង់ជាប់ទៅយើងហ្នឹងវាឈប់ថតខ្ញុំអត់បានចង់វាបានល្បីទេហើយរឿងសារព័ត៌មានអញ្ចឹងមួយចំនួនក៏ចឹងដែរថ្ងៃសន្និសីទកសែតសភាពនិយាយប៉ុណ្ណេះហេតែអាខ្លាំងបន្ថែមចុះព័ត៌មាននោះនិយាយដល់ប៉ុណ្ណោះមើលបងប្អូនអរគ្នាមើល Facebook account ខ្ញុំមើលរាល់ថ្ងៃសន្និសីទកសែតដែលគេចូលមើលរាប់សែនរាប់លានអ្នកមើល តើខ្ញុំមានដៃ share ព័ត៌មានណាដើម្បីចង់បានល្បីខ្លួនឯងហើយឬនៅខ្ញុំអត់ដៃមានចង់បានព័ត៌មានឯល្បីអញ្ចឹងមិននិយាយទេហើយនិយាយថាអើសុខាដល់សកម្មយើងនិយាយសន្និសីទកសែតហ្នឹងដើម្បីប្រាប់ទៅបងប្អូនថាយើងកុំប្រកាន់ក្មេងរហូតដល់ខ្ញុំតារាល្បីនេះដែលហៅខ្ញុំអាពូម៉ាក់នេះប្រើខ្ញុំកាន់កាបូបណាប្រើពាក់បៃជើងពាក់ស្រោមជើងចាំបាត់ស្អីកូនហ្នឹងមានសតិមិនល្អហើយយើងខំនិយាយប៉ុណ្្នឹងក៏វាមិនស្រួលដឹងអីទេណាយើងនិយាយប៉ុណ្្នឹងហើយយើងការពារវាប៉ុណ្្នឹងមិនស្រួលមួយគិតថាយើងហ្នឹងលក្ខណៈមួយចង់និយាយល្អខ្លួនឯងហើយមកពីបងប្អូនបានជួបអូបានជួបតែមិនអីទេតែចង់ជួបបានជួបឯងមាននិស័យហើយបើបងប្អូននៅតែបន្តសិល្បៈស្រុកខ្មែរខ្វះអីទាំងបុរាណទាំងសម័យលខោនភាសាអីហ្នឹងខ្វះតួថតតែខ្ញុំនិយាយថាសុំទោសដូចបងប្អូនមួយចំនួនគាត់និយាយពីរឿងសុខាហ្នឹងថាគាត់ជេរអ្នកដែលហៅគេទៅថតហ្នឹងតាមពិតបងប្អូនគាត់និយាយហ្នឹងគាត់ត្រូវដែរកុំចង់បានការមើល like ច្រើនមិនខ្វះទេតួស្រុកខ្មែរណាបានហើយអូននាំឈប់ទៅប៉ុណ្ណឹងបានហើយនិយាយចង់និយាយឡើងគេកាន់តែមើលញាតិសិល្បៈអត់ទេបងប្រលះវាម្ដងព្រោះវាព្រោះខ្ញុំអត់ដែរប៉ះពាល់បងចន់ចាំងបងអត់ដែរប៉ះពាល់ម្នាក់ហ្នឹងទេគឺនិយាយទៅធ្វើអីសំសុកតាំងពីដើមរហូតដល់ពេលនេះតែតំព្រឹកមិញនេះថ្ងៃមិញនេះខ្ញុំខកពីគេមកឲ្យមើលខ្ញុំអត់ចាប់អារម្មណ៍សោះមាន friend គេផ្ញើមកខ្ញុំមានបញ្ជាខ្ញុំមកឲ្យមើលហើយខ្ញុំទាំងខ្ញុំមិនដែរចង់ដើរជាមួយវាមិនចង់ថតមិនចង់បង្ហោះចង់អីហ្នឹងហើយដោយសារវានឹងមួយទីអ្នកសិល្បៈធ្លាក់ទាំងអស់គ្រប់គ្នាតែគាត់នឹងនិយាយណាបងប្អូនមួយចំនួនដែលសតិមិនល្អដែលគាត់ដៀសិល្បៈនេះដែលដៀសិល្បៈនេះបងឯងមើលនេះដែលគេដៀសិល្បៈអញ្ចឹងយើងនិយាយបងប្អូនមួយចំនួនមានសតិគិតពិចារណាបន្តិចហើយដែលក្រុមហ៊ុនមួយចំនួននេះផលិតផលឬលក់ដូរលក់អីក៏ដោយនឹងខ្វះអ្នកសិល្បៈថតនឹងឲ្យយកសុខាមកឡាយជាមួយហ្នឹងមកឡាយជាមួយហើយសិល្បៈគេខំធ្វើខ្លួនឯងហាត់សំដែងហាត់ច្រៀងហាត់ពិធីករលេងកំប្លែងអត់ចង់តាមដានទេចង់តាមដានមនុស្សប្រស័យប្រសាមនុស្សសតិមិនល្អអ្នកចូលមើលឲ្យរាប់លានអ្នករាប់សែនអ្នកនឹងបងមកមិនគិតមើលហើយខ្ញុំនិយាយមិនខឹងមិនបងបើសុកខ្ញុំអត់ប៉ះពាល់វាផងហ្នឹងបងលេងវាជេរដោយទៅខ្ញុំទាំងយើងមិនចង់បានថតជាមួយវាមិនចង់ជិះជាមួយវាអត់ដឹងខ្យល់អីសោះគ្រាន់ពីគេរហូតដល់ខ្ញុំឃើញអញ្ចឹងខ្ញុំលេងចង់មើលបងខ្ញុំអត់ចង់មើលតែខ្ញុំទ្រាំបាននឹងគេថាបងមិនអញ្ចឹងឲ្យសុខាជេរខ្ញុំអញ្ចឹងខ្ញុំប្រាប់បងប្អូនមួយចំនួនដែលចូលមើលនេះនិយាយមកខ្លាំងណាធ្វើដូចខ្លួនឯងនឹងខ្លាំងហើយសុខានឹងជាស្អីបានដល់គ្នាចូលចិត្តមើលវាម៉េចខ្លាំងតែហ្មងមើល TikTok តិចមើលតែខ្ញុំមានស្អីវា follow វាឬ account Facebook មើលមាន follow ទេហើយអ្នកដែលចង់ follow វាសិតតែអ្នកដែលមនុស្សដែលគាត់ថានិយាយទៅលោកប៉ះពាល់បងប្អូនមួយចំនួនបាទបងប្អូនមួយចំនួនអូយខឹងសុខានឹងសុខវិជ័យដោយទាំងឯងហើយបងចុចឲ្យជាប់អញ្ចឹងនេះអត់ទេភៀនសុខបងច្បាស់គាត់ឲ្យជាប់តោះមិនបាច់ទេបងបាច់ភីងទេអញ្ចឹងអ្វីដែលខ្ញុំនិយាយនៅពេលនេះចង់ប្រាប់បងប្អូនមួយចំនួនថាចង់បានណាចង់បានឲ្យហាងខ្លួនឯងឲ្យមានការចាប់អារម្មណ៍ចង់ធ្វើផលិតផលអីឬក៏ចង់ប្រម៉ូទអីមនុស្សដែលសតិល្អសិល្បៈដែលគេមានជំនាញយ៉ាងពិតប្រាកដណាបងប្អូនយកមកថតទៅតម្លៃយើងកុំគិតថាថ្លៃឬក៏ថោកតតែយកមនុស្សអញ្ចឹងមកគេចូលមើលច្រើនបងប្អូនកុំគិតអញ្ចឹងតម្លៃសិល្បៈហ្នឹងគឺធ្លាក់ដោយសារបុគ្គលម្នាក់ហ្នឹងវិញហើយធ្លាក់ដោយសារបងប្អូននេះអត់គ្រប់គ្រងអ្នកដែលសិល្បៈគេល្អអត់គ្រប់គ្រងនៅសិល្បៈដែលគេមានជំនាញពិតប្រាកដអត់គ្រប់គ្រងចំពោះអ្វីដែលជាតម្លៃមួយដែលគេក្នុងការសាងគេឈ្មោះរបស់គេពីមុនរហូតដល់ឥឡូវហ្នឹងណាអញ្ចឹងបងប្អូនកុំគិតបែបហ្នឹងកុំយកមនុស្សដែលសតិមិនល្អយកមកថតសិល្បៈយើងមានគ្រប់ទម្រង់យកមកថតប្រម៉ូទមកយកមកធ្វើនេះមកធ្វើនោះមករឿងតម្លៃអាចចរចាគ្នាបានណារឿងតម្លៃដូចចរចាគ្នាបានកុំដល់ហូតដល់ថ្នាក់មនុស្សសិល្បៈឡាមិនចេះតិចទៅយកមនុស្សមិនចឹងមកឡាយឥឡូវសុកចង់ក្រោយឃើញហ៎ម៉ូតូគេជួយលុយក៏គេឲ្យគេជួយកែមុខកែមាត់ឲ្យទៀតនៅខាងនិយាយមែនមើលនិយាយចឹងហើយបើសិននេះគេយកម៉ូតូវិញសុបាយចិត្តមិនគេគេយកម៉ូតូវិញគេជួយគេមិនបានយកម៉ូតូវិញទេតែបើថាបើគេយកវិញសុបាយចិត្តហ្មងនេះអ្វីដែលខ្ញុំចង់ប្រាប់ទៅបងប្អូនទាំងអស់គ្នាណាហើយកុំដៀអ្នកសិល្បៈកុំឲ្យថាសិល្បៈដូចខ្ញុំក៏ស្ដាប់ទៅខ្ញុំមានអារម្មណ៍ឈឺចាប់ដែរតែបងប្អូនកុំដៀពួកខ្ញុំអញ្ចឹងណា ឌីអ្នកចង់បានប្រកបឌីអ្នកចង់បានគាត់នោះឲ្យឡាយនៅក្នុងក្រុមហ៊ុនឲ្យឡាយនៅកន្លែងផលិតផលឲ្យឡាយនឹងអញ្ចឹងណាតែចង់បានគាត់ឲ្យឡាយចង់ក្រោយគេហែកគេទាំងអស់គ្មានសិល្បៈណាដែលថាថតហើយយើងមិននិយាយមួយគ្នាគេមិនថាគេមិនទៅទេសំខាន់តម្លៃព្រមមួយគ្នាអញ្ចឹងគាត់ថាបងប្អូនត្រូវការជីវភាពខ្លួនឯងត្រង់ហ្នឹងនេះអានិយាយដែលខ្ញុំនិយាយពាក្យពិតដែលខ្ញុំមិនដែលចង់ពាក់ព័ន្ធមួយសុខាសំបីតែម្ដងវីដេអូគ្រាន់តែសង្សារខ្ញុំកាត់តហើយគ្រាន់តែបានបង្ហោះខ្ញុំធូរចិត្តបាត់ព្រោះចង់ពាក់ព័ន្ធជាមួយម្នាក់ហ្នឹងទេនេះអ្វីដែលខ្ញុំនិយាយពីចិត្តខ្ញុំអត់ចង់ពាក់ព័ន្ធមួយម្នាក់ហ្នឹងទេណាហើយសិល្បៈច្រើនណាស់ចង់ថតចង់អីហ្នឹងទោះថាអ្នកសិល្បៈហ្នឹងមិនល្បីតែគេស្អាតគេចេះល្មមយកមនុស្សដែលសតិល្អយកមកថតមកតែកុំយកដល់ថ្នាក់មនុស្សសតិមិនល្អហើយធ្វើលក្ខណៈនិយាយហូបបាយនៅគុំផ្កាយ3ដើម្បីគេចាប់អារម្មណ៍សុខចិត្តឲ្យគេនេះធម្មតាអញ្ចឹងសោះសុខចិត្តឲ្យគេថាខ្វះតួសិល្បៈល្បីថតអញ្ចឹងมันដូចតាមពិតខ្ញុំទទួលស្គាល់ចាំពាក្យម្សិលដូចជាម្សិលមិញម្សិលមួយថ្ងៃទៅឡាយមួយណាគេនិយាយពាក្យមួយម៉ាត់ថានិយាយថាជាគេដកជាប់ក្នុងខួរក្បាលនឹងគេមិនដឹងណាគេថាពាក្យថាអ្នកដែលនិយាយទៅសុខាសិតតែអ្នកដែលចំណែនគេចំណែននេះគេរឿងអីតែគេត្រូវទៅចំណែនគាត់អត់មានណាទៅចំណែនគាត់ទេរឿងចំណែនវាមិនអាចចំណែនទេរឿងខឹងថាឲ្យអ្វីបើថាយកម្នាក់នឹងថតទៅបើទិសតសិល្បៈផ្សេងនោះណាទិសតសិល្បៈផ្សេងនោះយកទៅថតទៅបើទិសតសិល្បៈផ្សេងនោះខ្វះតួថតទៅយកសុខាខ្វះតួថតខ្ញុំហ្វេនបងម៉ាដូណាមិនប្រែទៅលេខ12អរគុណច្រើនហ្វីហ្នឹងហើយអរគុណច្រើនបងប្អូនអានេះអ្វីដែលខ្ញុំនិយាយពីចិត្តថាខ្ញុំមិនទ្រាំមកបាននឹងសុខាវិឌាខ្ញុំទេអញ្ចឹងខ្ញុំធ្វើការ live នេះគឺ live បញ្ចប់ហើយខ្ញុំអត់ត្រូវការ live ទៀតទេបងប្អូនបើខ្ញុំនិយាយខុសចាប់បងប្អូនឌាខ្ញុំណាចាប់ដើមពីខ្ញុំ live នេះទៅខ្ញុំអត់ត្រូវការពាក់ព័ន្ធជាមួយនឹងសុខានឹងទេណាតែកុំរាដាទៀតហើយកុំរាដាខ្ញុំទៀតប្រយ័ត្នខ្ញុំប្តឹងចូលគុកព្រោះដោយសារយកឈ្មោះខ្ញុំបញ្ចេញកុំរាដាទៀតបញ្ជាក់ឲ្យឈ្មោះម៉ាដូណាអត់មានត្រូវមកនិយាយទៀតទេព្រោះគេអត់ពាក់ព័ន្ធមួយសុខាឯងទេមិនគេអត់ប្រហោះជាមួយគេអត់ត្រូវការថតជាមួយហើយគេនិយាយថ្ងៃសន្និសីទសរសៃនឹងសុខាតែចាំឲ្យច្បាស់គេនិយាយការពារសុខាឯងតែរឿយៗជារឿងពិតចង់ខ្លួនឯងល្អថាបងប្អូនកុំប្រកាន់ណាដល់ថ្នាក់ប្រើខ្ញុំកាន់កាបូបប្រើឲ្យខ្ញុំពាក់ស្បែកជើងស្រោមជើងឲ្យប៉ុណ្្នឹងហើយទោះការប្រើនោះយើងមិនមែនប្រើខ្ញុំប៉ុន្តែកាបូបខ្ញុំកាន់ឲ្យមែនទោះមិនប្រើខ្ញុំកាន់កាបូបស្បែកកាន់ស្បែកពាក់ស្បែកជើងស្រោមជើងឲ្យប៉ុន្តែខ្ញុំនៅមុខហ្នឹងក៏ខ្ញុំស្ដាប់ទៅលាខ្លួនណាខ្ញុំលាខ្លួនព្រោះដោយសារពេលនិយាយរហូតដល់ប្រើគេពាក់ស្បែកជើងស្រោមជើងឲ្យណាតើពិតអត់ហើយរឿងខ្សែក្បាត់អញ្ចឹងនេះអត់មានលេវថតគាត់អត់មានលេវថតខ្ញុំអត់ថតទេលេវអត់មានលេវខោថតខ្ញុំអត់ថតទេរហូតដល់គេដោះខ្សែក្បាត់ឲ្យពាក់ឲ្យនឹងឲ្យបានថតទៅវិញតើជារឿងពិតអត់ពិតហើយរឿងនិយាយឡើងទួអញ្ចឹងណាគេឲ្យ50គេឲ្យ50ដុល្លារមួយបានតិចម៉េះខ្ញុំឡើងបានប៉ុណ្ណេះប៉ុណ្ណេះប៉ុណ្ណេះឡើងកន្លែងណាខ្លះឥឡូវនេះឡើងប៉ុណ្ណេះឡាយគេបានប៉ុណ្ណេះឲ្យលុយតិចមិនខានទួតើវាជារឿងពិតអត់អត់អាគេមិនតន់ឲ្យឡើងទួផងស្អាទាតម្លៃចេះសំទោសមានទេប្រាប់គេថាកំយកសុខាថតប្រយ័ត្នដល់ពេលថតតិចកាំងកាមេរ៉ាតិចកាំងកន្លែងកម្មវិធីនឹងរកទួណាមិនតន់ឥឡូវយើងសម្បានឲ្យកាមេរ៉ាខ្ញុំថតម្នាក់នឹងម្ដងឥឡូវខ្ញុំ clear ស្អាតហើយឥឡូវបានហើយទៅយករបស់ខ្ញុំថតម្នាក់នឹងទៀតទេព្រោះមែននឹកឡើងហួចិត្តឯអត់ដឹងចាក់ពាក់ព័ន្ធសុខាខ្ញុំប្រាប់ម្ដងទៀតណាហាមពាក់ព័ន្ធជាមួយខ្ញុំព្រោះពីដើមដល់ចប់អ្វីដែលខ្ញុំទិញទឹកអប់ឲ្យហើយឲ្យអាវហើយទោះខ្ញុំមិនបានទៅទិញស្បែកជើងឲ្យឬទិញខោឲ្យដែលទៀមទាពីខ្ញុំមិនឲ្យកុំនិយាយដើមខ្ញុំព្រោះខ្ញុំអត់មានបានសន្យាជាមួយយើងទេចឹងបើខ្ញុំទិញទឹកអប់ឲ្យមួយហើយឲ្យអាវហើយកុំពាក់ព័ន្ធគ្រាន់តែខ្ញុំទិញឲ្យថ្ងៃពេលនេះខ្ញុំថតជាមួយសុខាឯងហ្នឹងគឺទិញលួងដើម្បីឲ្យថតដល់ចប់ហើយចាប់ពាក្យសម្ដីហ្នឹងរត់ដល់ថតបន្តបន្ទាប់ទៀតហើយបើខ្ញុំអត់អង្គុយចិត្តខ្ញុំខ្លាចគេមានពាក្យនិយាយមកថាខ្ញុំតោសុខាឯងល្បីថ្ងៃចែកអំណោយថ្ងៃសន្និសីទកសែតអញ្ចឹងដែរដោយសារកម្មវិធីគេបង្ហើយចាឯងនេះវានិយាយការពារយល់ទេគេនិយាយការពារដើម្បីថារហូតដល់ថ្នាក់វាប្រើខ្ញុំសិល្បៈល្បីនេះឲ្យកាន់កាបូបឲ្យពាក់ស្រោមជើងពាក់ស្បែកជើងវាជារឿងពិតព្រោះយើងនិយាយឲ្យគេពាក់ឲ្យនិយាយទៅមុខខ្ញុំហាស្រោមជើងស្បែកជើងនេះពាក់មិនទៅជួយពាក់ខ្ញុំតិចមើលខ្ញុំអត់ចេះពាក់ស្រោមជើងផងប៉ុណ្្នឹងសោះចេះពាក់ដែរហើយនិយាយមុខខ្ញុំខ្ញុំថាអូខេឥឡូវទៅអង្គុយសុខាធ្វើបែបបានឆាប់ថតលឿនពេលហ្នឹងគេពាក់តែបាយជើងឲ្យពាក់តែស្រោមជើងឲ្យមួយទៀតភ្លេចយកបាយជើងយេអត់យកបាយជើងមកជើងស្លក់គេអញ្ចឹងហើយមិននិយាយមុខខ្ញុំស្លក់អត់យកបាយជើងគេមកជើងស្លក់អញ្ចឹងព្រះលឿនអញ្ចឹង ហាស្បែកជើងមិនតងចឹងហាណាយកមកជើងខ្ញុំបាត់គិតមិនតែណាគេជួយធ្វើឲ្យខ្ញុំហាទទួលខុសត្រូវហើយមកស្រីបុកខ្ញុំហើយស្បែកជើងខ្លួនឯងព្រមយកទៅឲ្យគេចាំជ្រក់ឲ្យទៀតមែនអីលោកឲ្យលោកគេថាមនុស្សសតិមិនល្អមិននិយាយអត់កើតមែនណោះបងប្អូនចូលមើល account Facebook ខ្ញុំតាមពីខ្ញុំថតពីសុខារហូតដល់ឥឡូវហ្នឹងទាំង TikTok ទាំង Facebook តើខ្ញុំដែរប្រហោះដោយសុខាអត់ណានេះអ្វីដែលខ្ញុំចង់និយាយហើយអរគុណចំពោះការតាមដានទាំងអស់គ្នាព្រោះដោយសារចេះខ្ញុំបានមើលខមមិនទាន់ទេប៉ុន្តែខ្ញុំនិយាយពីអារម្មណ៍របស់ខ្ញុំដែលខ្ញុំទ្រាំបាននឹង VJ ខ្ញុំតែឥឡូវរឿងទាំងខ្លួនវាខុសឥឡូវទាំងអស់គ្នាយើងបានបញ្ចប់ហើយចឹងចង់ក្រោយខ្ញុំសូមបញ្ចប់ត្រឹមហ្នឹងសុខាហាមបញ្ចេញវីដេអូទៀតប្រយ័ត្នខ្ញុំប្តឹងឲ្យចូលគុកព្រោះយើងបញ្ចេញឈ្មោះខ្ញុំពួកខ្ញុំអត់ដឹងខ្យល់អីទេណាខ្ញុំដឹងតែទទួលគុណមុនគេថតគេឲ្យថតជាមួយអ្នកណាខ្ញុំថតប៉ុន្តែគាត់ថ្ងៃថតដំបូងគាត់លឺ MG បាននិយាយអញ្ចឹងខ្ញុំសុំអត់ថតខ្ញុំសុំអត់ថតតាមពីថ្ងៃដំបូងហើយក៏ខ្ញុំអត់ត្រូវការចង់បង្ហោះអីជាមួយដែរនេះអ្វីដែលខ្ញុំនិយាយណាអ្វីដែលខ្ញុំចង់និយាយប្រាប់ខ្ញុំអត់ចង់ថតពីសុខាឯងទេអាគេ TikTok គេយកផងខ្ញុំមួយគិតក៏សុខាឯងគឺដើម្បីលួងឲ្យថតទេព្រោះក្នុងយើងហ្នឹងតែញក់ញខឹងអត់ថតចឹងខ្ញុំប្រឹងលួងទេត្រូវបញ្ជាក់ឲ្យច្បាស់ណានេះអ្វីដែលខ្ញុំត្រូវការនិយាយហើយជប់បញ្ចេញវីដេអូទៀតហើយត្រូវទៅរៀនទទួលស្គាល់កំហុសខ្លួនឯងបើមនុស្សណាជួយហើយកុំគេជួយ10ដងហើយគេខុសតែម្ដងគេនិយាយប៉ុណ្្នឹងទៅហែកគេកុំហែកគេកុំធ្វើលក្ខណៈកពើហើយបើសតិមិនល្អណាបើថាលក្ខណៈសតិមិនល្អមនុស្សប្រស័យប្រសាប៉ុន្តែបើសតិមិនល្អប្រស័យប្រសាដូចសុខាគេថាមនុស្សសតិមិនល្អប្រស័យប្រសាបែកឆ្លាតសុំនេះសុំនោះគួរទេតែឈួតឆ្លាតឈួតសុំគេរហូតជួបគេសុំជួបសុំមើលហើយអ្នកសន្យាគាត់គេលួងសន្យាបានឲ្យតែហែកគេនៅក្នុង TikTok ហីលោកឯងលោកសម្ដែងគេមើលសម្ដែងគេមើលបងគេអ្នកគ្រូថាសន្យាសន្យាឲ្យអីខ្ញុំជាងឲ្យអញ្ចឹងកុំអញ្ចឹងតែគេឲ្យហើយមកពីចិត្តយើងអញ្ចឹងមកគេមិនឲ្យចង់ក្រោយខ្ញុំប្រាប់បងប្អូនណាកុំយកសុខាថតគាត់តែដើម្បីជាលក្ខណៈមួយឲ្យទៀមទាចាប់អារម្មណ៍មួយថាឲ្យគេចូលបញ្យូមើលច្រើនតែមិនប្រកាសថាគេទិញគេមិនមែនចង់ទិញផលិតផលបងប្អូនទេគេចង់មើលមនុស្សប្រស័យប្រសាទហ្នឹងនិយាយតើមានអីខ្លះណាចង់ដឹងមានអីខ្លះហើយតួសិល្បៈស្រុកខ្មែរមានច្រើនណាស់បុរាណសម័យមានទាំងអស់អ្នកដែលជំនាញសិទ្ធិអ្នកត្រឹមត្រូវអ្នកគេហាត់តែគេចេះជំនាញពិតប្រាកដយកតទៅតួស្រុកខ្មែរមិនចេះខ្វះទេចំពេលអាកូវីដ-19 ហ្នឹងផងគេ discount ពិសេសឲ្យទៀតឥឡូវឲ្យខ្ញុំថត concert ខ្ញុំយកប្រហែលតម្លៃប្រហែលតែមកខ្ញុំយកឥឡូវតម្លៃប្រហែលឥឡូវឲ្យខ្ញុំថតផលិតផលឥឡូវហ្នឹងហៅមកចង់ដឹងមើលតម្លៃខ្ញុំពីមុនប្រហែលឥឡូវខ្ញុំព្រមទទួលតម្លៃប្រហែលគេចេះដឹងកលៈទេសៈណាគេមិនមែនថាឲ្យតែសិល្បៈឲ្យថ្លៃយកមនុស្សម្នាក់នេះមើលទៅគេចាប់អារម្មណ៍មើលច្រើនហើយតម្លៃវាធូរទៀតឲ្យបែរជាថាឲ្យវាតិចហើយគេសន្យាអត់ទិញឲ្យវាប្រយ័ត្នវាហែកគេហើយកំឌាលើសិល្បៈកំឌាបើជលវាបិទទីផ្សារខ្លួនឯងសុខាហ្នឹងខ្ញុំក៏ប្រាប់បងប្អូនកុំយកថតហើយបើក្រុមហ៊ុនឬក៏ផលិតផលណាចង់បានសុខាថតហ្នឹងខ្ញុំក៏ប្រាប់ហើយទេយកទៅគេនិយាយដើមវិញហ្នឹងហើយយកទៅប្រចាំវាប្រហោះហែកគេវិញឲ្យលុយវាតិចហីវាហែកគេស្គាល់កពើទេស្គាល់សាក់កពើទេហងអូខេអរគុណច្រើនខ្ញុំឡាយនិយាយមានប៉ុណ្្នឹងឯងតែខ្ញុំនិយាយពីចិត្តអស់ហើយទី1ចង់ប្រាប់ទៅ MG វ៉ាថាខ្ញុំអត់ចង់ថតទេតាំងពីថ្ងៃដំបូងទី1ទី2ខ្ញុំអត់ចង់បានតោងសុខានៅល្បីទេខ្ញុំមាន credit របស់គេហើយខ្ញុំមាន credit របស់ខ្ញុំតម្លៃតួប៉ុណ្ណាក៏ដោយដែលខ្ញុំអាចថតបានខ្ញុំទទួលទី3 MG វ៉ាគួរបញ្ឈប់នៃការជួយម្នាក់ហ្នឹងទី4ខ្ញុំចង់ប្រាប់ទៅបណ្ដាក្រុមហ៊ុនទាំងអស់បណ្ដាផលិតផលទាំងអស់ពេញប្រទេសកម្ពុជាតួសិល្បៈស្រុកខ្មែរច្រើនណាស់យកថតទៅឡាយនិយាយបានដូចគ្នាហើយគេនិយាយដឹងក្បួនគេទៀតវិជ្ជាជីវៈត្រឹមត្រូវវិជ្ជាជីវៈរបស់គេត្រឹមត្រូវទៀតមិននិយាយចេញមកបងប្អូនអញ្ចឹងផលិតផលនឹងល្អប៉ុណ្ណា អាមួយអាហ្នឹងវាមិនអីទេបងប្អូនហូបបាយនៅ ប៉ុណ្ណា អញចេះបានចេះបានចេះបានលើមួយជុំម៉ែអញកញែកសិនបងប្អូនហូបបាយនៅដៃពីស្ដីដៃ បងប្អូនហូបបាយនៅ បងសុខា បងសុខា វីដេអូ សំទួអញ្ចេះ style មួយហ្នឹងប៉ុន្តែមិនដែរនិយាយថាគេដល់ពេលនិយាយលើឆាកទៅគេថាអញយក style អញ្ចឹងមកឌីដោយសិល្បៈតែអាពាក្យហូបបាយនៅហ្នឹងតាមពិតគេលេងកំប្លែងតាមយូរតែបើមិនល្បីជំនាន់វានេះអញអត់យល់ត្រង់ចំណុចហ្នឹងបណ្ដាក្រុមហ៊ុនទាំងអស់ខ្ញុំសូមបញ្ជាក់ណាសិល្បៈស្រុកខ្មែរដែលគាត់ចេះជំនាញពិតប្រាកដណាមិនមែនតម្លៃខ្ពស់ទាំងអស់គ្នានឹងទេមិនមែនខ្វះតួថតទេដែលគាត់ជំនាញពិតប្រាកដប្រធីកច្បាស់ប្រធីកសម្ដែងចេះសម្ដែងច្រៀងចេះច្រៀងអាយ៉ៃឆ្លើយឆ្លងលខោនភាសាដែលគាត់ត្រូវការចង់ថតហៅទៅសំខាន់ចរចាតម្លៃទៅកុំខ្វះសិល្បៈអីទៅថតទៅយកមនុស្សភាសាខ្ញុំមិនមែននិយាយចាក់រុកឲ្យម្នាក់នឹងថាកុំយកម្នាក់នឹងទៅវាដាច់ពេលដាច់អីទេប៉ុន្តែប្រយ័ត្នខ្ញុំគ្រាន់ប្រយ័ត្នដូចគ្រូពេទ្យអីដែលកំពុងចាក់នេះផ្ដល់ម៉ូតូចាក់ច្មោះឲ្យស្អាតខំម៉ាស្សាមុខខំធ្វើឲ្យនៅទិញម៉ូតូឲ្យនេះគ្មានចាក់ច្មោះណាដែលថាមិនឈឺទេប៉ុន្តែគ្រាន់តែគេក្នុងនិយាយនឹងដើម្បីបងប្អូនរបស់យើងកុំឲ្យនេះអញ្ចឹងណាកុំឲ្យដូចថាមានអារម្មណ៍ឈឺចាប់ខ្លាំងអាឈឺក៏វាឈឺវាឈឺតិចតួចនេះខ្ញុំនិយាយពាក្យឲ្យត្រង់អញ្ចឹងចេះតែយកនិយាយកើតដែរតែសូម្បីតែខ្ញុំពេលខ្លះគេធ្វើឲ្យក៏ត្រូវលាក់របស់គេដែរវាមិនដែរណាទៅចំហមនុស្សទោះសាសនាខាងណាក៏ដោយក៏មិនត្រូវទៅនិយាយនេះធ្វើចំហដែរនេះឈឺនឹងចាក់ថ្នាំហ្នឹងពីមុនដំបូងប៉ុន្តែពេលអាធ្វើវាកាត់វាអត់មានឈឺទេហើយសុខានេះលោកអើយទៅនិយាយឆ្លើយស្អីក៏អត់ឈឺមិនឈឺខ្លាំងចង់ងាប់ឡើងជាប់អីហ្នឹងជាប់ទីគ្មានចាក់អាណាដែលភ្លាមមុខស្អាតភ្លាមទេឈួតវាមិនដែរដឹងវាមិនដែរបានចាក់របស់ចឹងវាមិនដឹងវានៅស្រុកហ្នឹងវាមើលទៅជីតកង់ហ្នឹងអូខេអរគុណច្រើនចំពោះការតាមដានខ្ញុំសង្ឃឹមថាពុកម៉ែបងប្អូនដែលខ្ញុំកំពុងនិយាយទាំងកំហឹងនេះមិនមែននិយាយលក្ខណៈមួយចង់ឲ្យពុកម៉ែបងប្អូនរបស់គ្នាជប់ហៅសុខានឹងទៅដើម្បីជាលក្ខណៈខឹងឯងប៉ុន្តែចង់និយាយថានេះនិយាយពីអារម្មណ៍ពិតថាមនុស្សសុខាគឺសតិអត់សូវល្អទេណាតែបើថាហៅហើយបងប្អូនត្រៀមណាហើយបើថាទិញហើយកំសន្យាប្រយ័ត្នវាប្រហោះ TikTok ណាខ្ញុំគាត់បញ្ជាក់ផងហ្នឹងតែបើទិញឲ្យទៅឲ្យដូចខ្ញុំហើយអត់មានអីនេះទៀតទេណាអញ្ចឹងអ្វីដែលខ្ញុំចង់និយាយគឺមានប៉ុណ្្នឹងហើយមិនមែនថាខ្ញុំនិយាយចឹងដើម្បីថាកុំឲ្យគ្នាមានទីផ្សារទេខ្ញុំមិននិយាយថាមិនឲ្យទីផ្សារប៉ុន្តែខ្ញុំចង់និយាយមានការប្រុងប្រយ័ត្នចំពោះបុគ្គលម្នាក់ហ្នឹងបើថាទិញឲ្យកុំសន្យាទី1ហើយបើថាតួថតកុំដោយសារថាតួនឹងមួយធ្វើឲ្យលក្ខណៈគេចាប់អារម្មណ៍តែគ្មានអ្នកចូលទិញគេចង់តាមដល់ម្នាក់ហ្នឹងនិយាយខ្លះទេមិនខ្វះទេតួស្រុកខ្មែរដែលគាត់មានជំនាញពិតប្រាកដបុរាណនិងសម័យណាចឹងហៅគាត់ទៅខ្ញុំក៏ discount ដែរឥឡូវហ្នឹងព្រោះចំពេលកូវីដហ្នឹងសេដ្ឋកិច្ចលក្ខណៈយើងមិនសូវនេះហ្នឹងមិនសូវដែរហៅខ្ញុំមកតម្លៃ discount ពាក់កណ្ដាលពិធីកអីច្រៀងហ្នឹងខ្ញុំ discount ពាក់កណ្ដាលឲ្យហ្មងកំហាសរអាទិត្យព្រោះឡើងប៉អរគុណច្រើនចំពោះការតាមដានអញ្ចឹងអ្វីដែលខ្ញុំនិយាយគឺបញ្ចប់ត្រឹមហ្នឹងហើយ MG វ៉ាក៏ដូចគ្នាដែរសូមថាអាចបានឈប់ជួយម្នាក់ហ្នឹងទៅហើយក្រុមហ៊ុនគេទាំងអស់គ្នាហ្នឹងខ្ញុំគ្រាន់តែនិយាយពីអានេះនិយាយពីចរិតរបស់គាត់ទេចង់ហៅគាត់ក៏ហៅទៅបើខ្វះសិល្បៈស្រុកខ្មែរហៅពេកហៅគាត់ក៏ហៅទៅអរគុណត្រឹមពាក្យនិយាយប៉ុណ្្នឹងអរគុណចំពោះការ like page អរគុណចំពោះការ share របស់បងប្អូនអរគុណចំពោះការគាំទ្រសម្រាប់ខ្ញុំបើមានការខុសឆ្គងចំពោះការនិយាយវិជ្ជ្រួឬពាក្យសម្ដីមិនសមរម្យត្រង់ណាខន្តីអភ័យទោសផងព្រោះថាកំហឹងនៃការវិជ័យខ្ញុំវាទ្រាំបានព្រោះដោយសារខ្ញុំវាអត់ដឹងអីទាំងអស់អញ្ចឹងខ្ញុំអត់ទទួលយកពាក្យសម្ដីរបស់វានឹងទេអារឿងសន្និសិទកសែតគេបង្ហោះមិនឬព័ត៌មានគេបង្ហោះល្បីគេចង់ចោះខ្ញុំឈ្មោះខ្ញុំដាក់ថាឲ្យគាត់នឹងគឺខ្ញុំនិយាយលក្ខណៈមួយការពារគាត់ទេមិនមែនចង់ថាឲ្យគាត់ទេអញ្ចឹងបើថាចង់បន្ទោសខាងសារព័ត៌មានទៅចង់អរគុណច្រើនចំពោះការតាមដានអ្វីដែលខ្ញុំនិយាយមានប៉ុណ្្នឹងហើយជូនពរពុកម៉ែបងប្អូនសុខភាពល្អដល់គ្នាហើយប្រាប់បណ្ដាក្រុមហ៊ុនទាំងអស់ខាងផលិតផលទាំងអស់សិល្បៈស្រុកខ្មែរច្រើនណាស់កុំយកមនុស្សទេមកល្អថតណាតែប៉ុណ្្នឹងទេបាទខ្ញុំក៏ discount ពាក់កណ្ដាលដែរហើយពុកម៉ែបងប្អូនអត់មានហៅទៀតតពុកម៉ែបងប្អូនមិនបាច់ទៅមើលណាឆ្ងាយទៅមើលខ្ញុំផ្លូវវែងស្រេងពី10យប់ឃើញខ្ញុំហើយនិយាយលេងតិចពី10យប់ឃើញខ្ញុំហើយ20ហី3នាក់ឲ្យទៅហើយអរគុណច្រើនបាយបាយដល់អ្នកគ្នាណាសូមទោសផងបាទបាយបាយហត់ទៅដល់ម៉ោងខ្ញុំទៅលក្ខណៈមួយទៅញ៉ាំអីបន្តិចសិនខ្ញុំហត់បាយបាយដល់អ្នកគ្នា។